ោចាស់គ្រូខ្ញុំសួរអូនសួរមកគាត់មួយអូនអូនណាស់អីក៏មកចាស់គ្រូខ្ញុំប្រកាសសូមនមស្ការទៅក្រុមលោកចាស់គ្រូដល់គ្រូទីជំរាបសួរជាប្រធានទាំងអស់គ្នាបងបងនិងក្មួយនិងបងប្អូនលោកគ្រូទីជំរាបសួរជាប្រធានទាំងអស់គ្នាបងបងនិងក្មួយនិងបងប្អូនខាងបងប្អូនគ្រូទាំងអង្គណាសង្កមាតោសំអាមានអិនតដានបងមែនអត់អីទេទទួល homework ណាយទៀតបានខ្ញុំបានឃើញទៅណាគេឡាសំអត់គ្រូទៀតជំនាញអាចចាប់បានតែម្ដងចឹងជាបឋមសូមនមស្ការថ្វាយបង្គំព្រះគុណព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាសពការទាំងពងសូមថ្វាយបង្គំព្រះម្ចាស់ព្រះរតនកោវិជ្រាបញ្ញាសានជាដែលជាគ្រូរបស់ខ្ញុំកណានជាព្រះគ្រូចារិកានៅបំនេះរតនារាមដោយសេចក្តីគោរពជំរាបពរញាតិញោមបងប្អូនគ្រប់រូបថ្ងៃនេះគឺថ្ងៃ11រោចខែអសត់ឆ្នាំចរសង្ករិទ្ធសពុរសករាជ2562ត្រឹមថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2018ហើយនៅក្នុងថ្ងៃនេះយើងនឹងបន្តមេរៀនព្រះអភិធម្មបរិច្ឆេទទី5របស់យើងដែលយប់មិញនោះគឺបាននិយាយចប់មកដល់ភូមិចតកៈនឹងយើងចប់ហើយបាទថ្ងៃនេះយើង
នឹងនិយាយអំពីបដិសន្ធិម្ដងនឹងយើងពាក់ព័ន្ធភូមិហើយយើងនិយាយពីដំណើរនៃការបដិសន្ធិរបស់សត្វក្នុងភូមិផ្សេងៗតាមពិតទៅនៅក្នុងនេះក៏វាពាក់ព័ន្ធគ្នាដូចយើងធ្លាប់រៀនណានៅក្នុងភូមិផ្សេងៗមកយើងក៏ដឹងច្រើនហើយពាក់ព័ន្ធរឿងភូមិអីហ្នឹងតាមក្នុងនេះយើងចែកតកតងនឹងបដិសន្ធិរបស់បុគ្គលម្ដងតើបុគ្គលបដិសន្ធិខុសឬក៏ផ្សេងគ្នាយ៉ាងណាយ៉ាងណាបាទណែទេក្នុងជើងរយចំណងជើងអត់តាន់ឃើញណែទេខ្ញុំកណាសូមក្រាបថ្វាយបង្គំម្ចាស់គ្រូនៅគ្រប់ទីតាមសំខាន់គ្រប់មិត្តធម៌ទាំងអស់ក្នុងស្កាយមួយជាតិមកសេយូទៅសេកាត់200ចំណងជើងដែលចង់ឃើញអើជប់ញាតិញោមនេះឃើញអើមកដល់បដិសន្ធិចតុកៈក្នុងបដិសន្ធិចតុកៈយើងនឹងតនៅក្នុងបដិសន្ធិចតុកៈនៅក្នុងមេរៀននេះយើងនឹងរៀនតតងពីដំណើរនៃការបដិសន្ធិរបស់សត្វនៅក្នុងឃុំទាំង4ធំធំមានបាយភូមិហើយកាមភូមិនឹងទៅហើយជាកាមសុគតិរូបភូមិហើយនឹងអរូបភូមិដែលយើងត្រូវនិយាយគ្នាហ្នឹងដែលថាបរិសន្ធិចតុកៈនេះគឺនិយាយពីភូមិទាំង4ហ្នឹងឯងចតុកៈហ្នឹងគឺ4ហ្នឹងតែត្រូវបរិសន្ធិ4យ៉ាងដែលនឹងយកមកនិយាយដែលយើងក៏ធ្លាប់បានដឹងខ្លះហើយយើងគ្រាន់តែសង្ខេបសង្ខេបខ្លះມັນជាលំអិតអីតទៅទៀតនឹងទេព្រោះនិយាយចាំនេះទៅជាបាជាធម្មតាជាជាមួយអាហារទៅខ្លះបាហានព្រោះខាងក្អកវិញតកតងទៅនឹងបដិសន្ធិចតុកៈហ្នឹងបាយភូមិបដិសន្ធិយើងហៅថាបាយបដិសន្ធិមកចូលពាក្យភូមិមកទៅអបាយបដិសន្ធិកាមសុគតិបដិសន្ធិរូបាវជ្រៈបដិសន្ធិនិងអរូបាវជ្រៈបដិសន្ធិហើយនៅក្នុងភូមិទាំង4ហ្នឹងយើងដឹងហើយថាបាយភូមិហ្នឹងកើតដោយចិត្តអីគឺកើតដោយនឹងឧបេខាសន្តិរណៈកុសលវិបាកដួងទី
7នៃអកុសលវិបាកនឹងដាក់ហើយដេសន្ធិនៅក្នុងអបាយភូមិណាមួយប្រែតនរោទេរឆានអសុរកាយទាំង4ហ្នឹងគឺបដិសន្ធិដែលចាត់មួយដួងនឹងដូចគ្នាទាំងអស់ប៉ុន្តែកម្រិតទោសនឹងកម្មហ្នឹងវាផ្សេងគ្នាតែវិបាកគឺមួយដួងហ្នឹងតែមួយតែប៉ុណ្ណោះពីព្រោះអីពីព្រោះដែលឲ្យបដិសន្ធិវិវង្សចតិសន្តិរណៈនឹងតតិហ្នឹងដែលឲ្យចាត់មួយដួងដែលវិបាកហ្នឹងតែមួយដួងក៏ប៉ុន្តែផលផ្សេងគ្នាទៅជាប្រែតផងទៅជានរកផងទៅទាទេរឆានផងទៅជាអសុរកាយផងថាដោយសារវិបាកមានមួយមែនប៉ុន្តែកម្មដែលនាំឲ្យមានវិបាកមិនមែនតែមួយទេគឺអកុសលចិត្ត12នោះយើងដូចគ្នាដែរបងពេលខ្លះតួចិត្តដែលនាំឲ្យបដិសន្ធិហ្នឹងមួយដូចគ្នាប៉ុន្តែសួរតែសុខស្មើគ្នាទេនឹងកើតមករូបរាងដូចគ្នាហ្នឹងហើយប៉ុន្តែសុខអត់ដូចគ្នាទេហើយទុក្ខក៏វាមិនដូចគ្នាដែរថាដោយសារអីវិបាកមកហ្នឹងបដិសន្ធិកើតជាមនុស្សដូចគ្នាប៉ុន្តែហេតុអីវាមានសុខមានទុក្ខខុសគ្នាហ្នឹងគឺដោយសារកម្មសន្សំមកគឺខុសនេះអឺសម្រាប់អបេខាសន្តិរណៈជាកុសលវិបាកវិញគឺឲ្យនៅក្នុងកាមសុគតិប៉ុន្តែបុណ្យហ្នឹងមិនសូវល្អទេអាចមានភាពតិកាពិកលអីផ្សេងផ្សេងចឹងទៅហើយនៅក្នុងកុសលវិបាកក្នុងដួងទី8នៃអហេតុកកុសលវិបាកហ្នឹងដែលឲ្យផលមកកើតនៅក្នុងសុគតិភពដែរជាកម្មសុគតិប៉ុន្តែបនមិនសូវល្អទេយើងឃើញនៅក្នុងហ្នឹងមានភាពខ្វះខាតហ្នឹងឯបដិសន្ធិហ្នឹងមកពវាំងក្តីចតិក្តីហ្នឹងកើតចំពោះបុគ្គលណាបណ្ដាលឲ្យមានអាការៈវិបាកហ្នឹងមានរហូតដល់10ចំណុចបាទឥឡូវយើងសិក្សាទាំងអស់គ្នាអំពីមនុស្សសពថ្ងៃដែលយើងបានឃើញហ្នឹងថាតើគាត់កើតមកដោយសារបាបកម្មអីអញ្ចឹងនៅពេលដែលយើងឃើញរូបភាពរបស់គាត់យើងដឹងពីថាវិបាករបស់គាត់ហ្នឹងយ៉ាងណាយើងមើលចិត្តរបស់គាត់អត់ដឹងប៉ុន្តែយើងអាចមើលរូបភាពរបស់គាត់អាចឃើញថាជាវិបាកដែលឲ្យផលមកអញ្ចឹងឯងទី1បល័យថាចាច់ណាចាញ់ចន្ទចាញ់ចន្ទៈណាចាញ់ចន្ទៈចាញ់ចូលចាច់ចន្ទៈណាអានោះចាច់ចន្ទចាច់ចន្ទៈមិនចន់ទេចាច់ចន្ទចាច់ចន្ទណាជើងចគឺមនុស្សខ្វាក់អំពីកំណើតអញ្ចឹងអ្នកដែលខ្វាក់អំពីកំណើតហ្នឹងគឺតកតងនៅក្នុងអកុសលវិបាកឯងញាតិញោមកុំនេះលោកបញ្ជាក់តកតងនឹងពីកំណើតណាមួយទៀតគឺវាប៉ះពាល់នៅក្នុងប្រវត្តិកាលអ្នកខ្លះកើតមកគាត់មានភាពពិបាកជាងមែនប៉ុន្តែគាត់រស់នៅសុខស្រួលជាងគេជាងឯងអញ្ចឹងទៅប៉ុន្តែវាខ្វះហ្នឹងហើយត្រូវព្យាបាលអត់ជាអញ្ចឹងប្រវត្តិកាលហ្នឹងនឹងកាលវាមិនមែនជា
អាហេតុការអកុសលវិបាកអីទេវាអាចប្រវត្តិការនឹងចូលទៅបៀតបៀនអីចឹងតែបង្កើតតាំងពីងឹតបន្តិចរហូតដល់ងឹតទៅតែម្ដងតែស្មារតីគាត់នឹងមានការល្អល្អះអីត្រឹមត្រូវបាទដូចអ្នកខ្លះគាត់កើតមកពីការប៉ុន្តែចំណេះដឹងនឹងការរៀនរបស់គាត់ឆ្លាតអាហ្នឹងគឺតកតងប្រវត្តិការរបស់គាត់នឹងឯងមិនមែនគណៈបដិសន្ធិរបស់គាត់មកអញ្ចឹងទេដូច្នេះក្នុងមេរៀននេះគឺយើងនិយាយតកតងនឹងបដិសន្ធិវិបាកដែលនាំឲ្យបដិសន្ធិហ្នឹងវាយ៉ាងណាហើយចច្ចៈបុគ្គលនេះចច្ចន្ទអត់ទៅចច្ចន្ទៈបុគ្គលហ្នឹងមានបុគ្គលហ្នឹងយ៉ាងម៉េចទៅចឹងថ្មបយលនឹងមួយមួយហើយទៅព្រោះក្នុងសភៅហ្នឹងមានបយលហើយថ្មបយលសង្ខេបសង្ខេបក្នុងហ្នឹងយើងយកមើលទៅក៏ឃើញហើយចឹងបុគ្គលហ្នឹងយ៉ាងម៉េចបុគ្គលទី1ហ្នឹងគឺដែលខ្វាក់ពីកំណើតហ្នឹងគឺលោកបញ្ជាក់ថាគឺខ្វាក់តាំងពីគណៈបដិសន្ធិនឹងឯងតាំងពីគណៈបដិសន្ធិជាដើមហ្នឹងតមករហូតចឹងមកហើយធម្មតាអ្នកដែលមានកំណើតបើមានភាពផ្សេងគ្នាដូចជាពួកកម្មប្រសិយកសัตว์គឺសត្វដកាត់ក្នុងគោហ្នឹងក្នុងគណៈដំបងបដិសន្ធិទៅមិនមែនងឹតភ្នែកមែនខ្វាក់ភ្នែកទេណាហ្នឹងហើយប៉ុន្តែពាក្យនេះនិយាយទៅញាតិញោមគាត់បកតាមហ្នឹងហើយចង្កាយើងនិយាយពាក្យខ្វាក់យើងនិយាយពាក្យអីនេះបើនិយាយទៅវាមិនបរោះស្ដាប់ទេប៉ុន្តែបើយើងនិយាយពាក្យងងឹតភ្នែកវាស្រួលស្ដាប់ក៏ប៉ុន្តែវាពេលខ្លះវាអាចច្រឡំអ្នកខ្វាក់និងអ្នកងងឹតហ្នឹងវាអត្តន័យមើលទៅវាដូចតែគ្នាទេប៉ុន្តែពេលខ្លះវាធូរស្រាលជាងហើយក៏អាចអត្តន័យអាចបកស្រាយផ្សេងដែរតែពេលខ្លះយើងនិយាយទៅថ្ងៃនេះងងឹតភ្នែកអញ្ចឹងពាក្យងងឹតហ្នឹងមិនមែនខ្វាក់ទេគ្រាន់តែមើលអត់ឃើញដែរប៉ុន្តែគង្ការអាចងឹតថ្ងៃហ្នឹងថ្ងៃក្រោយផ្លេះយ៉ាងពាក្យខ្មែរហ្នឹងវាពេលខ្លះបកស្រាយទៅវាអត់ត្រូវហ៎ហើយជាងការប្រកាន់ពាក្យទៀតផងដូចពាក្យខ្វាក់ឯនេះនិយាយមកអាចអ្នកប្រកាន់ហ្នឹងក៏អាចថាបានប៉ុន្តែអាត្មាបកតាមពាក្យហ្នឹងតែក្នុងសភៅមេរៀនណាញាតិញោមខំថាមិនក៏បកពាក្យនឹងចឹងអត់សូវសមអីកុំប្រកាន់អីណាអញ្ចឹងបដិសន្ធិមនុស្សយើងដំបងហ្នឹងអត់មានភ្នែកទេញាតិញោមប៉ុន្តែមិនមែនមានន័យថាអ្នកហ្នឹងខ្វាក់ភ្នែកទេហ្នឹងហើយដល់មានការវិវត្តទៅរហូតដល់សប្តាហ៍ទី11នោះទៅភ្នែកហ្នឹងកើតឡើងអញ្ចឹងបើយើងរាប់ទៅច្រើនខែដែរប្រហែលជា3ខែយើងមួយខែវាមាន4សប្តាហ៍ណា4 3ដង12អញ្ចឹងវាចិត្តហ្នឹងហើយចិត្ត10ចិត្ត3ខែហ្នឹងហើយ2ខែជាងអញ្ចឹងកម្មបស័យកសាំងគឺដល់11សប្តាហ៍ហ្នឹងឯងទៅ11សប្តាហ៍ទៅភ្នែកហ្នឹងកើតហ្នឹងហើយប៉ិនគាត់ថាវាមិនតន់ប្រកាសច្បាស់អីទៅទេគាត់ថាកើតឡើងអញ្ចឹងហ្នឹងហើយអញ្ចឹងប្រសិនបើនៅទៅដល់ពេល11សប្តាហ៍ហើយភ្នែកហ្នឹងអត់តន់កើតទៀតអញ្ចឹងយើងអាចកំណត់ថាបុគ្គលនោះឯងគឺជាបុគ្គលខ្វាក់ពីកំណើតនឹងតែម្ដង
ហ្នឹងហើយតិចយើងថាមើលមិនទៅបដិសន្ធិអត់មានផ្នែកផងតែកំណត់ថាបុគ្គលនឹងជាចាត់ចន្ទធៈបុគ្គលនឹងយ៉ាងដូចម្ដេចថាយើងចាត់អត់បានទេយើងកំណត់បានគឺតាមពិតវិបាកនឹងគឺត្រូវឲ្យភាពងងឹតនឹងពីគណៈនឹងមកក៏ប៉ុន្តែដោយសារកម្មសយកសត្វនឹងគឺអញ្ចឹងពីប្រមែនកើតមកមានផ្នែកអញ្ចឹងយើងកំណត់យកសព្ទាទី11ដែលអាចកំណត់បានថាងងឹតផ្នែកឬក៏ខ្វាក់ផ្នែកឬអត់11សព្ទាបើទៅឆ្លោះអីក៏វាអាចឃើញខ្ញុំតាមមើលណាឃើញអត់អី11សព្ទារូបរាងរៀងដោះដៃដោះជើងអីអស់ហើយតែមិនតាន់ធំទេប៉ុន្តែមិនដឹងថាឆ្លោះឃើញតាមដឹងដែរខ្ញុំខ្លាប់មានកូនប៉ុណ្ណឹងឃើញនៅផ្នែកឃើញទេទៀត3ខែឃើញអឺមិនហ្នឹងបាទចឹងអាចកំណត់បានណាចឹងពេលញាតិញោមឆ្លោះអេកូអានឲ្យគេត្រួតពិនិត្យផ្នែកនឹងផងដែរទៅដឹងហើយចំពោះសង្សេតិចៈបុគ្គលឬក៏ហ្នឹងយើងនិយាយបុគ្គលចឹងទៅវិញហើយនឹងអបបាតិកៈវិញបុគ្គលទាំងពីរហ្នឹងគឺរមែងគណៈប្រេសន្ធិហ្នឹងក៏រមែងមានផ្នែកបង្កើតឡើងព្រមគ្នាជាធម្មតាក្នុងគណៈប្រេសន្ធិហ្នឹងហ្នឹងហើយអញ្ចឹងបើក្នុងគណៈប្រេសន្ធិនឹងមិនមានផ្នែកបង្កើតឡើងទេអានឹងជាចាច់ជាចាច់ចន្ទធៈបុគ្គលហើយអានឹងយើងកំណត់បានអញ្ចឹងណានឹងពពួកទេវតាអីអញ្ចឹងតែហើយកម្មដែលធ្វើនីតិនាំឲ្យប្រេសន្ធិហ្នឹងដល់វេលាដ៏សំគួរដែលចក្ខុប្រសាទនឹងកើតឡើងកម្មនឹងឯងក៏ធ្វើនីតិឲ្យចក្ខុប្រសាទនឹងឯងកើតឡើងដោយអំណាចនៃចនកកម្មដោយអំណាចនៃអត្តោសដោយអំណាចនៃចនកសតិចក្ខុសតិហ្នឹងមានន័យថាសតិក្នុងទីនេះមិនមែនប្រែទៅស្មារតីទេសតិហ្នឹងគឺអំណាចណាគឺដោយអំណាចដែលជួយឧបត្ថម្ភឲ្យកើតនៅផ្នែកហ្នឹងចក្ខុហ្នឹងមានន័យថាកើតសតិហ្នឹងគឺក្នុងទីនេះគឺក្នុងន័យថាអំណាចដែលនាំដែលជួយឧបត្ថម្ភឲ្យចក្ខុប្រសាទហ្នឹងកើតឡើងអញ្ចឹងគឺសត្វដែលបដិសន្ធិមកហ្នឹងគឺវាត្រូវការពេលវេលាខុសៗគ្នាចំពោះមនុស្សដែលកើតនៅក្នុងគួរចំពោះមនុស្សអឺណែដែលជាសង្សេតិចៈឬក៏សត្វដែលបុគ្គលដែលជាសង្សេតិចៈឬក៏អបបាតិកៈវាខុសគ្នាហ្នឹងហើយគង់តែនឹងកើតប៉ុន្តែពេលវេលាគឺខុសគ្នាដែរអាស្រ័យសត្វហ្នឹងហើយអញ្ចឹងគឺវាជួយឧបការៈឲ្យចក្ខុប្រសាទហ្នឹងកើតឡើងជំនួសខ្លួនដោយអំណាចនៃឧបធម្មកសតិហ្នឹងហើយអំណាចដែលជួយឧបធម្មហ្នឹងឯងអញ្ចឹងជួយឧបធម្មផងហើយជួយឲ្យបង្កើតឲ្យផងហើយសត្វតែបដិសន្ធិហ្នឹងលោកមិនហៅថាជាចច្ចន្ទបុគ្គលទេហ្នឹងហើយអញ្ចឹងដល់វេលាដែលសម្រាប់បុតកើតឡើងហើយណាប្រកបថាភ្នែកហ្នឹងក៏កើតឡើងការកំណត់ថាចញ្ញៈបុគ្គលហ្នឹងគឺមិនបានទេនៅពេលហ្នឹងគឺកើតមកប
បាទអញ្ចឹងដូចមកបញ្ជាក់អញ្ចឹងគឺថានៅពេលដែលសម្រាលកូនមកហ្នឹងមានផ្នែកមានអីត្រឹមត្រូវហើយមិនចាត់ជាចាត់ចានតាក់ទេហ្នឹងមិនតែដល់អ្វីផ្សេងផ្សេងទៀតអាហ្នឹងផ្សេងណាអញ្ចឹងសាប់ខាងដើមហ្នឹងលោកសំដៅយកបដិសន្ធិបំណោះនឹងលោកបញ្ជាក់អញ្ចឹងណាចេតយាអត្ថោហ្នឹងគឺងឹតហ្នឹងងឹតពីពីការកើតចេតយានេះគឺសំដៅទៅលើកំណើតដែលកើតនឹងតែម្ដងមិនមែនសំដៅទៅលើពេលក្រោយនោះទេនឹងក្នុងអភិធម្មនោះលោកបញ្ជាក់អញ្ចឹងគឺគណៈហើយនៅក្នុងពីប្រអភិធម្មនឹងលោកបញ្ជាក់ថាសំដៅទៅលើគណៈដែលតាំងនៅក្នុងគោនៃមេត្តាហ្នឹងប៉ុន្តែដែលប្រកាសថាផ្នែកនឹងខ្វាក់ក៏អាចកើតដោយហេតុដតីដែលមកបំផ្លាញរបស់សัตว์នោះក៏បានហ្នឹងហើយពោលគឺខ្លួនដែលមានខ្លួនសัตว์ដែលមានជាធិអាស្រ័យនៅក្នុងផ្ទៃកាត់បំផ្លាញឲ្យខូចឬក៏កើតដោយអំណាចវាយោធាតនឹងក៏បំផ្លាញបានដែរអញ្ចឹងម្យ៉ាងទៀតអ្នកខ្វាក់ភ្នែកតាំងពីសម្រាលចាក់គោមកអ្នកខ្លះមានភាពឆ្លៀសឆ្លាតក្នុងការសិក្សារៀនសូត្រវិជ្ជាផ្លូវលោកខាងធម៌ក៏យល់ដឹងបានល្អមានចំណេះដឹងខ្ពស់សក្តីនេះយើងរកយល់ថាក៏ជាគ្រឿងសន្និដ្ឋានបានថាបុគ្គលចម្ពោះនេះមិនបានបដិសន្ធិដោយអហេតុកបដិសន្ធិទេគឺត្រូវបដិសន្ធិបានដោយសហេតុកៈឬក៏ទ្វិហេតុកៈបដិសន្ធិឬក៏អាចជាតិហេតុកៈបដិសន្ធិណាមួយក៏មានពិតប្រាកដដែរអញ្ចឹងបុគ្គលរបៀបហ្នឹងងឹតភ្នែកមែនឬក៏ខ្វាក់ភ្នែកមែនក៏ប៉ុន្តែมันចាត់ទុកជាបុគ្គលខ្វាក់ទេពីព្រោះវាមានអន្តរាយបៀតបៀនក្នុងប្រវត្តិកាលមកហ្នឹងហើយនៅអាចបានត្រាស់ដឹងធัวទៀតណាញាតិញោមអាចដើម្បីសម្រាប់ធัวទៀតផងតាមអាចារ្យមានព្រះរហន្តមួយអង្គដែលលោកបញ្ហារាជៈដែរណាញាតិញោមដែលលោកធ្លាប់ចម្រើនទឹកប្រសាទតអត់បានលោកធ្លាប់អតីតធ្លាប់រៀនវិជ្ជាផ្ទាត់ក្នុងគ្រូណាដល់ពេលផ្ទាត់ទៅវាចូលទៅកាន់រាជៈព្រះរហន្តដូច្នេះធ្វើឲ្យខូចរាជៈរបស់ព្រះរហន្តដល់បនិស័យក្នុងការសម្រេចធัวបានលោកប្រឹងចម្រើនឲ្យការទឹកប្រសាទនឹងចម្រើនអត់បានមគ្គផលបានតែអភិញ្ញាផ្នែកខាងទឹកប្រសាទនេះចម្រើនអត់បានពីព្រោះកម្មនឹងចូលទៅបៀតបៀនទេជារបស់លោកដូច្នេះនេះគឺការនាំជាក់ថាវាមានណាហើយរឿងថេរៈងឹតភ្នែកដូចជាព្រះចក្របាលហ្នឹងហើយព្រះចក្របាលថេខ្វាក់ហ្មងយ៉ាងខ្ញុំខ្វាក់ផ្ទុះហ្មងក៏ភ្នែកមិនងឹតធម្មតាកម្មនឹងចូលទៅបំបែកផ្ទុះនៅក្របភ្នែកហ្នឹងតែម្ដងហើយយើងថាមកពីលោកសឹងមិនគ្រប់មកពីមិនព្យាយាមថ្នាក់ថ្នាំអីអីចឹងប៉ុន្តែកម្មជាបច្ច័យជំរុញឲ្យលោកមិនចង់ធ្វើអញ្ចឹងមកញាតិញោមពេទ្យនឹងឲ្យសម្រាអីមិនលោកអត់សម្រាឲ្យបានគ្រប់គ្រាន់អរិយាប័ត្រលោកអត់សឹងនឹងទុដងទុតាំងកៈទាំង13ហ្នឹងមានទុដងមួយគេហៅថាណេសញ្ញិកៈទុដងណាអញ្ចឹងទុដងហ្នឹងគឺមានតែអរិយាប័ត្រ3ឯងគឺដើរ
ឈរនឹងអង្គុយអាចអង្គុយហើយលក់នឹងភ្នែនបានប៉ុន្តែតើកាលណាខ្នងផ្អែកនឹងជាងក៏ដោយឬក៏សឹងតែផ្ទាល់នឹងក៏ដោយក៏ឬក៏លក់ទៅផ្ងាជើងស្ប៉ែនៅលើនឹងក៏នឹងឯងទឹកដងនឹងក៏មិនល្អដែរវាមានអុក្រិតមានមជ្ឈុំនឹងមានទៀបទឹកដងនឹងមាន3កម្រិតហ្នឹងអញ្ចឹងលោកកាន់ទឹកដងដងមួយហ្នឹងប្រហែលអាត្មាធ្លាប់កាន់ដែរខ្ញុំអាត្មាធ្លាប់ការទៅរៀនហ្នឹងឯងទៅរៀននៅបាត់ដំបងនៅព្រៃភ្នំចង់សាកមើលណាកាន់បានប្រហែលដងដែរហើយចង់រៀនផងទេកាលនោះកាលអាត្មាវិក្មេងហ្នឹងគឺស្រឡាញ់រៀនណាទៅដងអាត្មាហ្នឹងគឺអាត្មាឆានតែមួយពេលហើយនឹងអត់សឹងគឺនិយាយទៅ24ម៉ោងហ្នឹងគឺអត់មានខ្នងដល់កន្ទែលឬក៏ផ្អែកអញ្ចឹងគឺអត់មានធ្លាប់សាដែរប៉ុន្តែដូចធ្វើបាបខ្លួនពេកណាពេលខ្លះទៅចិត្តរបស់យើងវាវាមានអាលោភៈចង់រៀនផងអីផងទៅពេលខ្លះចិត្តវាអត់ស្ងប់តែធេរៈខ្លះលោកមានការអប់រំផ្លូវចិត្តច្រើនជាងការចូលសមាធិរបស់លោកដូចជាការសម្រាកអញ្ចឹងដូចពុទ្ធអីចឹងព្រះអង្គសម្រាកបន្តិចបន្តួចអីអញ្ចឹងគ្រប់គ្រាន់នៃសារផ្លូវចិត្តរបស់លោកល្អមិនដែលយើងជាមនុស្សធម្មតាធ្វើអញ្ចឹងវាអាចប៉ះពាល់ហើយណាប៉ះពាល់ប៉ុន្តែគុណប្រយោជន៍ទាំងអស់នេះមិនមែនថាវាឥតប្រយោជន៍ទេវាអាចធ្វើឲ្យមនុស្សយើងហ្នឹងបើយើងគិតពីចំណុចហ្នឹងមករិះគន់ថាព្រះសម្ដែងពីតដងហ្នឹងធ្វើឲ្យប៉ះពាល់ទៅលើសុខភាពមនុស្សយើងគិតទៅលើអវិជ្ជមានក៏ឃើញតែវាជាកម្រិតបដិបត្តិមួយយ៉ាងធ្ងន់អញ្ចឹងឲ្យបានមានអេតតកៈខាងព្រះមហាកស្សបៈហ្នឹងខាងតដងទាំង13ហ្នឹងលោកជំនាញទាំងអស់ងាយទេខ្ញុំអញ្ចឹងយើងមើលកតាបច្ចុប្បន្នយើងឃើញថាលោកប្រឹងប្រែងអត់សឹងគ្រប់គ្រាន់សម្រាប់អត់គ្រប់គ្រាន់អរិយាបទ3ហ្នឹងថ្ងៃចេញវស្សាហ្នឹងផ្ទុះក្រៅភ្នែកជាមួយគ្នានឹងការអស់ទៅនៃអរហន្តហ្នឹងដែលលោកចារណាឃើញថាអាការដេកការឈឺហ្នឹងវាមានក្នុងសង្សារវដ្តទៅហើយហ្នឹងហើយកុំធូរបន្ថយនឹងការបដិបត្តិរបស់ខ្លួនទូបីផ្នែកហ្នឹងត្រូវឈឺយ៉ាងណាយ៉ាងណាក៏ដោយធ្លាប់ឃើញកម្មហ្នឹងវាជំរុញឲ្យចិត្តលោកគិតអញ្ចឹងជំរុញឲ្យឃើញអញ្ចឹងតែអត់មានតោមនោះអត់មានតោចិត្តចំពោះជំងឺហ្នឹងទេអញ្ចឹងទៅផ្ទុះយើងមើលផ្ទុះអញ្ចឹងពេលយើងនិយាយទៅចាប់ទុកលោកវាក់ផ្នែកឲ្យបានសួរលោកជាអហេតកៈបុគ្គលឬក៏ទ្វិហេតកៈថាមិនបានហ្នឹងវាវត្តិកាមកបៀតបៀនដល់ធ្លាប់ធ្វើគ្រូពេទ្យធ្វើឲ្យគេខូចភ្នែកហ្នឹងហើយអញ្ចឹងយើងមិនអាចកំណត់ 100% ថាអោឲ្យតែឃើញអ្នកខ្វះងឹតភ្នែកហ្នឹងថាអ្នកហ្នឹងជាអហេតកៈបុគ្គលក៏មិនអាចតន់និយាយបានឬទេខ្ញុំតន់ថាណាអញ្ចឹងយើងឲ្យច្បាស់ខ្លួនយើងថាអីឡប់រៀនមកឲ្យតែមនុស្សខ្វាក់នឹងអហេតុកៈដឹកសន្ធិដល់ហេតុកៈមែននេះបាទអឺ
ហ្នឹងហើយតទៅទៀតអញ្ចឹងនៅក្នុងកម្មដែលធ្វើទៅទីនាំឲ្យកើតហ្នឹងបើมันអាចធ្វើភ្នែកឲ្យកើតឡើងក្នុងរយៈពេលអសម្មគួរដោយអំណាចនៃចនកសតិហ្នឹងឬក៏มันអាចជួយឧបការៈដល់កម្មលតីដែលធ្វើនាទីចាត់ចែងឲ្យកើតភ្នែកឡើងក្នុងវិលិតអសម្មគួរដោយអំណាចនៃឧបធម្មបកៈហើយអ្នកដែលបដិសន្ធិហ្នឹងហើយដោយកម្មចម្ពុកនេះដែលសន្ធិនឹងឯងក៏ហៅថាជាចច្ចបុគ្គលគឺអ្នកដែលមានផ្នែកខ្វះអំពីកំណើតឬក៏តាំងពីបដិសន្ធិមកហ្នឹងហើយអញ្ចឹងបើអត់មានចេនកសតិហ្នឹងក៏អត់កើតហើយឧបធម្មបកសតិហ្នឹងក៏អត់ជួយដើម្បីឲ្យកើតទៀតគឺវាអត់នឹងឯងបាទវាអត់ទាំងពីរហ្នឹងណាអនុមិកាហ្នឹងក៏អត់អាចជួយឧបធម្មហ្នឹងក៏អត់ទៀតហ្នឹងហើយឧបធម្មហ្នឹងសំខាន់ដែរប៉ុន្តែអច្ចនកសតិវាអត់កើតឧទាហរណ៍យើងដាំដើមស្វាយមួយដើមអញ្ចឹងហ្នឹងហើយពូជវាអត់ល្អមកដាក់មកវាអត់កើតទៅហើយស្រោចទឹកដាក់ជីមិនខ្មិចដោះបើវាស្អុយតាំងពីកប់ទៅក្នុងដីទៅហើយហ្នឹងហើយយ៉ាងណាមិញរូបរាងកាយយើងវាប្រង់នឹងល្អវារួមសំនឹងការសន្សំបុណ្យផលបុណ្យហ្នឹងវាបំរុងថាឲ្យនឹងល្អជាងការវាមិនតន់ដែលសន្ធិហ្នឹងវាមិនតន់ឲ្យល្អតែឧបធម្មពេលក្រោយមកវាទៅជាល្អពេលខ្លះវាខូចពីដើមឧបធម្មឲ្យអមេកាពេលខ្លះកើតមកវាមិនសូវល្អប៉ុន្តែពេលខ្លះឧបធម្មមកហ្នឹងវាជួយអាការតែលូតលាស់ដោយដើមឈើអញ្ចឹងយើងកាលវាមិនសូវល្អទេវាអាចរៀងក្រិនខ្លះឧបត្ថម្ភនឹងជួយមកសម្រាប់ឲ្យជួយឲ្យវាបានលូតលាស់ជាងមុនអីអញ្ចឹងតែអញ្ចឹងបើមិនមានអំណាចទាំងពីរនេះចេតនកសតិនិងឧបត្ថម្ភកៈហើយគឺចាប់ហើយបុគ្គលហ្នឹងគឺចេតយាអត្ថោហ្នឹងកើតឡើងហ្នឹងកើតពីកំណើតខ្លះពីកំណើតហ្នឹងចំណែកទី2វិញតកតងនឹងចច្ចៈពៈធីរៈណាពៈធីរៈឬពៈតិកៈញោមពៈធីរៈឯងពៈធីរៈអត់ស្មានឫសីខុសតែជាពៈតិកៈពៈធីរៈបុគ្គលអញ្ចឹងអឺបុគ្គលក្នុងលំដាប់ទី2នេះគឺយើងប្រែមកថាអ្នកថ្លង់ដោយកំណើតហ្នឹងគឺតាំងបរិសន្តាំងពីបិបិសន្ធិហ្នឹងមកចេតយាពតិរោចច្ចពតិរោអញ្ចឹងគឺសំដៅទៅលើឱកាសនេះពេលវេលាសំគួរដែលត្រូវសោតបស័កនឹងកើតឡើងក៏កើតឡើងអញ្ចឹងទៅប៉ុន្តែនៅមិនទាន់កើតទេសោតបស័កហ្នឹងគឺអត់កើតដូច្នេះបុគ្គលនោះគឺចាត់ជាបុគ្គលដែលថ្លង់នឹងឯងបាទមានន័យថាពេលដែលត្រូវដោះទៅជាមានន័យថាពេលដែលបស័កទៅរូបត្រូវកើតដល់ពេលដែលត្រូវកើតគឺអត់កើតអញ្ចឹងយើងកំណត់ពេលនោះគឺ
ជាចច្ចៈពធិរៈបុគ្គលចំណែកទី3ចច្ចៈឃាណឃាណកៈបុគ្គលឃាយឃាណកៈមិនឃាយណៈទេបងគឺមនុស្សដែលមានច្រមុះឃាណៈហ្នឹងគឺច្រមុះហ្នឹងឯងហ្នឹងខូចពីកំណើតមកណាបងអញ្ចឹងបុគ្គលហ្នឹងគឺអ្នកដែលគ្មានឃានអបសាដោយកំណើតហ្នឹងគឺតាំងពីគណៈបដិសន្ធិមកហ្នឹងគឺអត់មានហើយពេលវេលាដល់ទៅត្រូវដល់ក៏អត់ដល់ទៅទៀតហ្នឹងហៅថាចច្ចៈឃានកបុគ្គលចំណែកទី4ចច្ចៈមុគៈបុគ្គលគឺមនុស្សគោអំពីកំណើតហ្នឹងមុគៈមុគៈហ្នឹងប្រែថាគោហ្នឹងឯងអញ្ចឹងអ្នកដែលហ្នឹងមិនលើសំឡេងចេញពីពាក្យមិនបានដោយកំណើតណាគឺតាំងពីបដិសន្ធិមកហ្នឹងយើងហៅថាមនុស្សគោហ្នឹងឯងអញ្ចឹងអ្នកដែលគ្មានអ្នកគ្មានកម្មដែលអាចធ្វើឲ្យពលឺសំឡេងចេញមកដោយពាក្យនិយាយឲ្យច្បាស់បានហ្នឹងគឺថាមនុស្សគោហ្នឹងមិនមែនមានន័យថានិយាយអត់បានទេនិយាយបានប៉ុន្តែគ្រាន់ថាពលឺសំឡេងឲ្យគេយល់ឲ្យដឹងថាជាស្អីអត់បានហ្នឹងនិយាយអត់បានអញ្ចឹងហើយបានចាត់តែគោហ្នឹងមិនមែនថានិយាយមិនកើតទេនិយាយកើតតែនិយាយទៅវាស្ដាប់បានដូចលោកគោយើងវោវោវោបានតែធ្វើសញ្ញាដៃប៉ុណ្ណឹងអញ្ចឹងគេអាចបង្រៀនមនុស្សគោបានគឺដោយមករៀនដែរហ្នឹងហើយហ្នឹងគេមានខាងគ្រូបុសាលផ្នែកខាងបង្រៀនមនុស្សគោហ្នឹងគេដឹងអាប់លុយបោកណិតវិជាអីហ្នឹងក៏មានសញ្ញាបកគេលើកដៃប្រមាណ0ប្រមាណស្មើឡប់ឃើញប្រសងមួយអង្គដែលលោកបុះនៅវត្តអាត្មាសឹកទៅវិញឯងលោកធ្លាប់បរៀនមនុស្សគោណាបរៀននៅសាលារដ្ឋដូរលុយអីចឹងចង់សួរម៉ាក់មករៀនម៉ាក់ឲ្យលុយវិទ្យាប្រមាណគេធ្វើដៃហ្នឹងឯងប្រមាណឲ្យចាយប្រមាណហើយបើគេអាប់លុយទៅធ្វើម៉េចទៅដៃម៉េចអីអីចឹងហើយចង់ចូលបន្ទប់ទឹកគេធ្វើដៃម៉េចអីសួរថាសុខសប្បាយអត់គេធ្វើដៃម៉េចបានដឹងថាសុខសប្បាយអត់អញ្ចឹងគេលើកញោតដៃគ្នាហ្នឹងគេដឹងមិនដឹងហ្នឹងអញ្ចឹងនិយាយថានិយាយបានតែសំឡេងហ្នឹងវាមិនអាចកំណត់ច្បាស់លាស់យល់ដូចមនុស្សធម្មតាណៃទី5ចច្ចៈចង្ខៈតាមពិតសេខុសចច្ចៈចច្ចៈចច្ចៈចលៈជោនឹងលលចច្ចៈចលៈបុគ្គលអញ្ចឹងបុគ្គលហ្នឹងយ៉ាងម៉េចមនុស្សល្ងងខ្លៅអំពីកំណើតអញ្ចឹងបុគ្គលហ្នឹងគឺកំណើតតាំងពីវិដិសន្ធិមកហ្នឹងអញ្ចឹងបុគ្គលចម្ពោះនេះរមែងមានភាពល្ងងងរៀនអ្វីហ្នឹងក៏មិនដឹងរឿងសម្បីតែរាប់ចំនួន10ហ្នឹងក៏រាប់មិនត្រូវផង
ហើយអាចារ្យពួកខ្លះហ្នឹងហៅបុគ្គលហ្នឹងគឺណាមានខ្លាំងឯហៅអេឡាឬក៏អេឡាវាប្រែថាទឹកសំបោរហ្នឹងក៏អាចារ្យខ្លះគឺថាបុគ្គលរាប់ដប់គ្រប់ហើយម្យ៉ាងទៀតគឺព្រះអត្ថកថាហ្នឹងលោកសំដែងពីអេឡមូកៈសំដៅទៅលើអ្នកដែលមានទឹកសម្បោរកំពុងហូរចាក់តែកំពុងហូរចាក់មាត់ចាក់មាត់ហ្នឹងហើយហ្នឹងក៏មានអត្ថកថាសំដែងដែរថាថាអេឡមូលកៈអត់មានអីទេនេះគាត់អាចារ្យខ្លះទេលោកប្រែមកអញ្ចឹងឯងគេចាត់ជាបុគ្គលបុគ្គលខ្លះដែលមានទឹកសម្បោរមិនហ្នឹងហើយល្ងងនឹងប្រែថាល្ងងនឹងមិនបានទេនឹងមានទឹកសម្បោរហូរចាក់មាត់ហ្នឹងក៏ចាត់ចូលនៅក្នុងពួកចាត់ជាបុគ្គលហើយហ្នឹងហើយហ្នឹងក៏ដល់ដល់សាប់បណ្ណៃស្រួលយល់មកគឺថាបុគ្គលហ្នឹងវាលងងហ្នឹងគឺថាវាមិនសូវដឹងអីមិនសូវដឹងខ្យល់ជាងហាមិនសូវដឹងខ្យល់ហ្នឹងបាទរាប់ដប់គ្រប់ហ្នឹងបណ្ណៃណែខ្លះញាតិញោមមិនមែនអញ្ចឹងណាញាតិញោមខ្លះនេះទាំងកណាដូចលងងដល់ងងដល់រៀនអីមិនចាំដូចគេសោះវាញាតិញោមមិនតាន់ដល់ថ្នាក់រាប់ដប់គ្រប់ទេញោមហ្នឹងហើយមិនដល់លក្ខណៈរាប់ដប់គ្រប់គាត់តែយើងភ្លេចភ្លាំងច្រើនគាត់តែស្ពឹកជាងគេជាងឯងអញ្ចឹងទៅគេសួរភ្លាមគេឆ្លើយប្រើឯងវិញរត់ដឹកយូរបន្តិចអីអញ្ចឹងទៅគេក៏ជាបន្ទោសខ្លួនឯងអូលងងសង្ស័យអហេតុកៈទីដឹងហីមែនទេញាតិញោមយើងអាចជាទ្វិហេតុកៈអីអញ្ចឹងទៅវាមែនដល់ថ្នាក់ងងរាប់ដំគ្រប់ឯណាញោមនៅដឹងលុយដឹងកូនដឹងពុនដឹងប្តីដឹងការងារចេះធ្វើការងារបានអីអញ្ចឹងទៅចែកជុងកាលយើងគ្រាន់តែល្ងងរៀនធោះអីអញ្ចឹងទៅដូចញាតិញោមខ្លះគាត់ថារៀនធោះដូចមិនសូវចាំញាតិញោមគ្រាន់តែមិនចាំធោះហ្នឹងមិនរឿងអីផ្សេងផ្សេងញាតិញោមចាំទាំងអស់ហ្នឹងនឹងរឿងកិច្ចការងារប្រចាំថ្ងៃត្រូវទៅសេរីផតត្រូវការងារក្នុងសង្គមហ្នឹងញោមធ្វើបានដូចមនុស្សធម្មតាហ្នឹងគ្រាន់តែមករៀនធោះរៀងយឺតយ៉ាវបន្តិចរៀនសូវចាំអីខ្លះតែប៉ុណ្ណឹងអាហ្នឹងវាជាធម្មតាទេវាព្រោះយើងអ្វីដែលមិនដែលធ្លាប់រៀនពីដើមមកវាអញ្ចឹងហើយវាពិបាកអញ្ចឹងហើយហ្នឹងហើយដែលអាត្មាអីដែលអាចចាំខ្លះមកវាអាត្មារៀនពីក្មេងមកដែរតាំងពីអាយុ17ឆ្នាំឥឡូវ70ឥឡូវហើយជាង10ឆ្នាំមកហើយចឹងក៏ចេះតែមានខ្លះខ្លះចឹងទៅវាសង់ក្មេងក្មេងអីចឹងប៉ុន្តែញាតិញោមខ្លះក៏ចេះសម្បើមបោះចាប់ដើមរៀនយុ3យុអីហ្នឹងខ្លាំងមែនតើខ្លះខ្លាំងគួរសមដែរណាហ្នឹងហើយចឹងអាត្មាចេះតែលើកទឹកចិត្តលោកត្រូវរៀនសូត្រហ្នឹងជាសាកងហ្នឹងហើយជាប្រតិកម្មមហា
តាក់ទងទៅនឹងងងនឹងអាត្មាក៏តែងតែលើកទឹកចិត្តសង្ឃេងក្មេងនឹងឯងកុំឲ្យចាញ់ញាតិញោមចាញ់ញាតិញោមណាព្រោះឥឡូវនេះអ្នករៀនអភិធម្មនឹងភាកចានតែញាតិញោមនឹងឯងញាតិញោមមករកណាមានប្រសងរៀនអភិធម្មតិចមែនតែននឹងឯងគេថាបាត់អ្នកចេះអ្នកអីទៅពោទៅញាតិញោមមកចង់រៀនធម៌ទៅវិញចឹងហើយចេះប្រាប់សង្ឃរបស់អង្គនឹងតាន់នៅក្មេងៗហ្នឹងប្រឹងរៀនធម៌ឲ្យហើយទៅហើយទៅសើញាតិញោមដែរខ្លះមានប្តីផងមានត្រូវចិញ្ចឹមកូនទៀតហើយឆ្លៀតមករៀនធម៌ហើយឥឡូវហ្នឹងឡើងអ្នកគ្រូមួយមួយទៀតហើយហើយមិនចេះខ្មាស់ញាតិញោមសោះញាតិញោមស្រីស្រីខ្លះឡើងគ្រូធោអីមានស្រីស្រីហ្មងណែឡើងហ្នឹងហើយអញ្ចឹងបានថាមិនចេះខ្មាស់ញាតិញោមណាបើថាមិនមែនធោអាត្មាមិនថាណាញាតិញោមរៀនអង់គ្លេសរៀនអីអាត្មាក៏ទៅរៀនជួបគ្រូស្រីដែរអាត្មាពីដើមអត់រៀនជាផ្លូវលោកគាត់ចេះមុនហើយបើគាត់រៀនបានច្រើនមករៀនតែធោះប៉ុន្តែយើងនៅក្នុងពុទ្ធសាសនាដែលប្រឹងដែលមកបួសហ្នឹងណាធ្វើអីថ្ងៃថ្ងៃអត់រៀនធោះហ្នឹងហ្នឹងហើយធ្វើអីញាតិញោមគាត់មានកូនផងរស់ស៊ី business ផងគាត់មករៀនធោះឲ្យធ្វើអាចមកបរិញ្ញាបត្របានទៀតវាគួរខ្មាស់គេមែនតើហើយជាងកាលហ្នឹងហើយកថាទឹកធ្លាប់បុះឯងអាត្មាថាណាមាននៅខាងរដ្ឋនោះក៏មានគ្រូស្រីម្នាក់គ្រូបល័យមកមានកូនផងមានប្តីផងរស់ស៊ីផងមកបរិញ្ញាបត្របល័យលោកទៀតស្រីបានតែឃើញខ្លួនឯងនៅឃើញនឹងនិយាយមិញឲ្យថាអាត្មាជាអ្នកបុះដែរតែឃើញអញ្ចឹងវារៀងខ្មាស់ខ្លួនឯងដែរមានប្រសងអ្នកចេះអ្នកអីអញ្ចឹងទៅគូរៀនទៅមិនថាអីញាតិញោមចេះល្អឯងបើខាន់តែប្រសងខ្លួនឯងនេះគូតែខ្មាស់ខ្លួនឯងប្រឹងប្រែងរៀនអញ្ចឹងទៅអាត្មាថាហ្នឹងមានអាត្មាចេះជាងគេប៉ុន្តែថាមិនយើងមិនកើតមកដែរហេតុកៈអកុសលវិបាកទេអាចនៅស្ដាប់បាននៅមើលសភៅនៅយល់ណៃមើលទៅមានអីកុំຕົកអាវិបាកនៅមកដល់ល្អហ្នឹងទៅវិញយ៉ាប់នោះបើហើយញ៉ែញោមក្នុងថ្នាក់តិចទៀតហ្នឹងប្រឹងរៀនដល់អ្នកគ្រូអភិធម្មឡើយអឺសួរលោកអត់ចេះលោកខ្លាចញ៉ែញោមឡើយមកដល់ហ្នឹងហើយចំណិចហ្នឹងញាតិញោមអ្នកដែរឆ្លាប់បន្ទោសខ្លួនឯងថាល្ងងថាអីហ្នឹងត្រូវគិតថាមិនមែនដោយសារចំណិចហ្នឹងទេណាមិនមែនហេតុកៈទេបាទវាយើងមិនចូលដល់ថ្នាក់រាប់ដល់មិនគ្រប់ទេចំណែកមួយទៀតនេះគឺអាចចាច់ចំមតកៈបុគ្គល
ហ្នឹងមកពីចាច់ចាច់ចាក់ហើយនឹងឧបត្តកៈឧបត្តកៈហ្នឹងឈួតណាញោមឧបត្តកៈហ្នឹងឈួតណាហើយឈួតហ្នឹងវាមានច្រើនយ៉ាងឈួតមានអីខ្លះញោមឈួតហើយឈួតដែលយើងនិយាយពាក្យឈួតរាល់ថ្ងៃហ្នឹងវាសម្ដៅទៅលើមនុស្សកម្រិតណាបានចាត់ជាឈួតណាញោមកម្រិតណាបានចាត់ទឹកមនុស្សឈួតឈួតណាញោមញោមក្នុងក្រុមយើងបុគ្គលប្រេតណាបានចាត់ជាឈួតណាយ៉ាប់របៀបណាកម្រិតណាញោមមកជួយនិយាយតិចមកលក់ទៅវិញអស់ហ្នឹងអាត្មានិយាយម្នាក់ឯងដល់ខ្សែលក់អស់មែនហ៎តាន់លក់ឯងនៅលក់ចាស់ពងតែខំផងដាក់អាយញោមខ្មែរវាអត់តន់លក់ឯងបានញាតញោមបរទេសដូរមកអត់លក់ទេស្ដាប់ស្ដាប់លក់ទៅវិញអស់នៅតែទេលក់ទេគេលើសមួយម៉ោងផងអត់ទាញច្រើនជាងដូរមកទៅព្រោះទៅមុខមួយម៉ោងអត់ខ້ອຍជួយមួយម៉ោងលើសមួយម៉ោងវិញនៅម៉ោង5ភ្ញាក់ដែរយ៉ាមមួយម៉ោងយូរតិចសមហ្នឹងគាត់ពីរាយរាប់ទៅកាយនិយាយហើយខ្ញុំនិយាយទៀតថាច្បាស់ផងបើឯងទុំលើម្ចាស់គ្រឿងហ្នឹងលើមនុស្សឈួតហ្នឹងគឺគាត់ខូចសតិពីចំណែទៀនគាត់នឹងអត់ដឹងខុសអត់ដឹងត្រូវអឺទាំងងាយទាំងងាយឡេះឡោះអីចឹងទៅគាត់ខូចពីកំណើតមកអីក៏អត់ចេះអីក៏អត់ចេះអញ្ចឹងនោះបានហើយថាពួតមែនទេហ្មងទៀតបាទគាត់ថាអត់មានគេអត់ថាឈួតទេយើងគ្រាន់តែខូចចិត្តខូចសតិនេះប្រេះហើយបើពិសាអឺគេនិយាយដាច់ច្រើនដែរទៀតយកម្ចាស់វិញតែទីដឹងនោះចាស់ព្រោះចាស់គេរកវិជ្ជាទៅណាមានតែប៉ុណ្្នឹងអរគុណទៀតហ្នឹងហើយលោកវិជ្ជាវិញទៅដែរហើយញាតិញោមឈួតក្នុងអាធរយើងវិញឥឡូវនិយាយពីធរវិញឈួតក្នុងធរឈួតអីខ្លះនេះចាត់ទៅឈួតឈួតដល់ស្រាអត់ស្អីសុរាមតកៈគួតដល់ណាស់ទៀតអស់គួតស្រីគួតស្រាគួតបាយពៀលាអីហ្នឹងតោះឈរស្អីមតកៈនេះណាស់ទៀតអស់ណាញាតិញោមណាចាំគួតអីទៀតគួតមានប្រមាណអត់ចាំអីចាំបល័យថាខ្មែរក៏បានដែរចាំតើពីច្បាស់តែឈុតត្រាសុទ្ធបាយណាឈុត
ទួតតបងនំបវត្តិការទួតមកទីកំណាទេតែនេះគឺសំដាយស្គួតយ៉ាងម៉េចទៅអញ្ចឹងមួយនេះស្គួតតាមផ្លូវក៏ស្គួតពីកំណាទេនេះស្គួតឡប់ទៅតែអឺវាទៅពីមិនតំខ្លួនស្គួតដល់ចិត្តស្គួតដល់រងវិញស្គួតព្រោះសរាអាបាទហ្នឹងហើយចឹងពាក្យឈួតហ្នឹងយើងបកទៅតាមន័យទូទៅដែលគេនិយាយថាមនុស្សឈួតគឺមនុស្សដែលលែងដឹងអីនឹងឯងលែងដឹងគ្មានចិត្តស្មារតីគ្រប់គ្រងខ្លួនឯងលែងបានណាហ្នឹងហើយហៅថាមនុស្សឈួតឈួតមានច្រើននៅខ្មែរយើងមានឈួតជ្រូកឈួតស្អីស្អីច្រើនទៀតហើយបើនៅក្នុងចិត្តវិជាគេអត់ឲ្យប្រើដល់ឈួតទេបើសិនជាអ្នកធ្ងន់គេឲ្យប្រើត្រឹមពាក្យវិកលហើយអ្នកជំងឺដែលមានវិបត្តិក៏គេឲ្យត្រឹមតែប្រើពាក្យប្រើពាក្យ client គេមិនសូវប្រើពាក្យ patient ទេពីព្រោះអានឹងអាត្មានិយាយតាមបកតាមបែបពាក្យរបស់ចិត្តសាស្ត្រគេនិយាយកុំឲ្យមនុស្សឈឺចាប់ពីព្រោះកាលណាបើយើងនិយាយពាក្យត្រឹមពាក្យប៉ុណ្ណឹងគឺអ្នកដែលទៅនោះគាត់ពីព្រោះមនុស្សដែលមានបញ្ហាមានន័យថាគាត់មើលឃើញថាខ្លួនគាត់វាយ៉ាប់ស្រាប់ទៅហើយហើយស្រាប់តែអ្នកនិយាយនឹងនិយាយពាក្យនៅរបស់មនុស្សជាវិជាអាជាចិត្តនៅក្នុងការដែលជាអូណាឯងហើយលោកនេះជាលោកឯងចិត្តនៅក្នុងការអញ្ចឹងក្រាន់តែនិយាយមានន័យថាគាត់ក្នុងខ្លួនគាត់ពិបាកស្រាប់ហើយហើយត្រាប់ឲ្យយើងនិយាយពាក្យថាអ្នកឯងឈួតអ្នកឯងមានវិបត្តិចេះចុះអ្នកឯងជាអ្នកជំងឺហ្នឹងក៏កាន់តែគាត់នឹងមើលខ្លួនឯងកាន់តែយ៉ាប់អញ្ចឹងហើយគេក្រាន់តែសម្រួលពាក្យហើយបើដល់ឈួតមនុស្សឈួតមែនតើហ្នឹងគេអាចប្រើត្រឹមពាក្យថាវិកលអញ្ចឹងតែប៉ុណ្ណឹងទៅបានណាហ្នឹងបើយើងនិយាយពាក្យឈួតប្រហែលណាវាធ្ងន់ធ្ងរពេកតែហ្នឹងចាស់ឈួតឈាមហ្នឹងទៀតហើយមិនមិនដែរញោមចាស់ឮខ្ញុំកណាលើគេហៅថាឈួតឈាមឈួតឈាមហ្នឹងទៀតយ៉ាងម៉េចដែរឈួតឈាមឈួតឈាមឈួតឈាមមិនដែរញោមសើយល់ដែរអួតឈាមមែនអីអួតឈាមមែនឈួតឈាមមានទេមានតែឈួតឈាមគេលែងនិយាយណាស្រុកខ្ញុំកណាគាត់ឲ្យថាអូកើតតូនថ្មីថ្មងក៏ពិបាកចិត្តទេប្រយ័ត្នឈួតឈាមមែនអញ្ចឹងណាទៀនក្អួតទេខ្ញុំឲ្យក្អួតឈួតឈួតឈាមទៀនឈួតឈាមឈាមទៀនអូកើតតូនថ្មីថ្មីហ្នឹងវាធុកចុកខ្មៅយើងថាកាលាភ្លើងអីហ្នឹងមើល
ម៉េចទេងាយគេឲ្យកាឡាភ្លើងត្រប់ខ្ញុំកណាឲ្យពួតឈាមទៀតស្រុកអីស្រុកមន្ទីរមានជ័យខេត្តមន្ទីរមានជ័យកណាទៀតដឹងដែរចាំមើលសួរអ្នកមន្ទីរមានជ័យមើលមានន័យថាម៉េចដឹងដែរអត់ដែរលើខ្ញុំបើក្អួតកជើងអស្រអួរនឹងតអានឹងមានតែទៅឈួតឈាមមិនដែលមានទេហើយខ្ញុំងើឈាមកកអីហ្នឹងគាត់មានតែឈួតឈាមនេះអត់ដែរលើតែលើមិនហ្នឹងអត់ដែរលើដែរអត់ចេះយកបាទអញ្ចឹងពេលមកវិញថាហ្នឹងអាហ្នឹងនិយមន័យនៃពាក្យឈួតមួយម៉ាត់នេះបើយើងនិយាយទៅវាមានលក្ខណៈធ្ងន់អញ្ចឹងហើយបានជាលក្ខណៈចិត្តសាស្ត្រគឺគេចេះប្រើពាក្យច្រើនក្នុងការនិយាយទៅកាន់មនុស្សហើយហ្នឹងឯងហើយនៅតាមពេទ្យតាមអីហ្នឹងគឺត្រូវចេះផ្នែកចិត្តសាស្ត្រហ្នឹងហើយមិនចេះទេនិយាយគេខឹងងាប់ចេះនិយាយពាក្យហ្នឹងអឺអញ្ចឹងអឺឈួតបញ្ញាយសង្ខេបមកហ្នឹងតាមធัวហ្នឹងមានញោមបាត់បញ្ញោមកញោមត្រៃហ្វាស្ទ័រញោមហ្នឹងណាមានអឺមានកម្មហ្នឹងឯងកម្មមុខមតកោកម្មមតកោយកគឺឈួតព្រោះគួតប្រកាមណាបងមានណាកិលេសកាមនិងវត្ថុកាមណាឈួត8យ៉ាងហ្នឹងមនុស្សដែលឆ្លុះវែងនៅកាមគុណហើយកិលេសកាមក្តីដោយវត្ថុកាមក្តីហ្នឹងគេហៅថាឈួតប្រកាមហ្នឹងអ្នកវងវែងក្នុងកាមគុណហ្នឹងដល់មួយទៀតនោះអ្នកខឹងច្រាស់ហ្នឹងក៏ឈួតដែរកោតធម្មតកោឈួតប្រខឹងខឹងក្រោតច្រើនក៏អាចឈួតបានដែរអ្នកខឹងច្រើនដូចឈួតចឹងយើងមើលហើយអ្នកវក់វែងជាមួយនឹងកាមគុណក៏ដូចឈួតដែរហ្នឹងហើយយើងមើលទៅយើងថាមនុស្សឈួតវាអត្តន័យឈួតចឹងដឹងហើយមនុស្សខូចយតិខូចស្មារតីលែងដឹងអីយើងថាមនុស្សលែងដឹងខ្យល់អីចឹងណាហ្នឹងហើយហើយមនុស្សវក់ដូចគ្នាចឹងវក់ក្នុងកាមគុណហ្នឹងមាននរណាទៅនិយាយស្ដាប់ម៉ែឪអាយុពុនកូនអីហ្នឹងក៏និយាយស្ដាប់ទេញ៉ាត់ញ៉ោនិយាយច្រើនបាទចេះស្រាយញោមខាងណាបាក់ញោតចិត្តតញោមញោមយទោបាត់ញោមតញោមបាទហ្នឹងអញ្ចឹងគឺខឹងក្រោតច្រើនអ្នកញោមខឹងច្រោតច្រើនអ្នកញោមជ្រាបហើយក្នុងចិត្តនឹងអាត្មាក៏ធ្លាប់ដែរខឹងពេលខ្លះសក្តីខឹងក្រោតកើតឡើងដោយមនុស្សឈួតអញ្ចឹងមើលទៅដូចឈួតទៅមកហូតដល់អ្នកខ្លះសម្រាប់តែសម្រាប់ឪធ្វើអំពើដែរវាអាចខុសឆ្គងមិនខ្វល់ហ្នឹងហើយធ្វើរហូតដល់តែមើលប្រទេសបន្ទាត់សម្រាប់ពុទ្ធហើយ
អង្គលីមៀលបិសម្រាប់ម្ដាយខ្លួនឯងព្រះមហាមោគលានអតីតសម្រាប់ម្ដាយឪពុកខ្លួនឯងបង្កើតអញ្ចឹងនេះឈួតទៅមកហ្នឹងអញ្ចឹងយើងមើលអ្នកសម្បូរឲ្យសេចក្តីខឹងក្រោតហ្នឹងដូចនោះឈួតអញ្ចឹងអាហ្នឹងក៏វិធីលួងលោមចិត្តយើងដែរញាតិញោមពេលខ្លះយើងខឹងក្រោតច្រើនយើងបន្តខ្លួនឯងទៅថាខឹងច្រើនដូចឈួតទេហ្នឹងដូចឈួតចឹងថែខ្លួនឯងបើកុំថាគេទាំងនោះនឹងខឹងច្រើនឈួតសុតហ្នឹងនិយាយអញ្ចឹងវាយ៉ាត់គួរថ្នាក់យើងគ្រាន់តែថាខ្លួនឯងអប់រំចិត្តខ្លួនឯងអញ្ចឹងទៅថាហ្នឹងគឺព្រះព្រះអង្គសម្ដែងមកថាដូចឈួតទេអញ្ចឹងក៏ជាវិធីសាស្ត្រមួយដែលអាចលោកចិត្តយើងបានដែរមោហមតកោហ្នឹងគឺឈួតវែងអាវែងហ្នឹងក៏ព្រះអង្គចាត់តែឈួតដែរព្រោះក្នុងគណៈពេលដែលវងវែងគឺអាចជាខ្លួនឯងបានហើយធ្វើអីក៏ដោយភាពងឹតងងខ្លៅវែងហ្នឹងសំខាន់ណាស់ហ្នឹងហើយនាំឲ្យមនុស្សធ្លាក់នៅក្នុងអំពើអាក្រក់ផ្សេងផ្សេងព្រោះភាពងងហ្នឹងឯងហ្នឹងហើយដូចញោមលើកមិញសរមតកោហ្នឹងសុរមតកោគឺថាឈួតព្រោះគ្រឿងស្រវឹងហ្នឹងហើយសក្តីស្រវឹងព្រោះការសេពគប់នៅសុរាលោភៈទោសៈមោហៈហ្នឹងវាគ្រឿងឈួតណាធ្វើឲ្យយើងឈួតមានន័យថាខ្លួនយើងដែលមានរបីមានរបស់ទាំង3ហ្នឹងដូចមានគ្រឿងឈួតនៅក្នុងហ្នឹងស្រាប់ហើយទាំងអាត្មាទាំងញាតិញោមហ្នឹងណាសិតតែមានជាតិពុលជាតិអាក្រក់សារជាតិឈួតហ្នឹងមាននៅក្នុងហ្នឹងស្រាប់ហើយហើយបន្ថែមមកគ្រឿងឈួតមកទៀតនេះហើយសុរមតកោណាឈួតប្រុសសែបគ្រឿងសវឹងហ្នឹងដាក់គ្រឿងហ្នឹងចូលមកទៀតហ្នឹងហើយបញ្ហាដូចនោះរាល់ថ្ងៃហ្នឹងនៅពេលខូចចិត្តពិបាកចិត្តដំណោះស្រាយបើគាត់មានតែផឹកចឹងតែហ្នឹងអ្នកផឹកមួយចំនួនគឺកាត់ចេញពីវិបត្តិទាំងស្រីទាំងប្រុសហ្នឹងពីមុនសម្បូរប្រុសឥឡូវមានស្រីស្រីចង់ខ្លាំងជាងប្រុសស្រីខ្លះណាមិនដឹងអស់ទេមានបញ្ហាខ្លះក៏រត់មកស្នាប់ធัวខ្លះក៏រត់ទៅផឹកនឹងផឹកអីចេះផឹកអីតែប្រុសអញស្រីចេះផឹកអីអញអន់ជាងប្រុសគិតអញ្ចឹងហើយអញ្ចឹងវាគួតប្រជែងខាងផឹកនឹងដែរណាមកចាញ់ប្រុសអត់ទេលោកចាសុបាយចិត្តគេផឹកទៀតសុបាយចិត្តក៏ផឹកដែរញោមឯងប៉ហ្នឹងហើយសុបាយចិត្តក៏ផឹកដែរកាត់ទុកក៏ផឹកហ្នឹងហើយត្រូវហើយញោមណែអញ្ចឹងគឺប៉ះពាល់តែផឹកតិចណាអាត្មាគាត់ទៅប្រៀបឈួតទេណាបើយើងពិចារណាទាំងអស់គ្នាទៅថាយើងវាមានសារធាតុនាំឲ្យឈួតក្នុងសង្សារវដ្តហ្នឹងហើយនឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាមានសម្បើមតាហើយហេតុអីក៏ទៅថែមកគ្រឿងនឹងមកចូលមកទៀតហ្នឹងហើយសបាយក៏ផឹករាល់ថ្ងៃនេះវាផឹកវាច្រើនរឿងហ่ะបនក៏ផឹកការក៏ផឹកជប់លៀងក៏ផឹកផាធីអីផ្សេងផ្សេងសម្បីដើរលេងធម្មតាថ្ងៃសៅរ៍អាទិត្យអត់កម្មវិធីអីក៏ផឹកជួបគ្នាក៏ផឹកវាមានគ្រប់កន្លែងអញ្ចឹងអញ្ចឹងហើយវាជារឿងគ្រោះថ្នាក់ខ្លាំងណាស់ហើយបើយើងគិតបន្តិចទៅនឹងគឺជាគ្រឿងនាំឲ្យយើងឈួត
អ្នករមមមមសូវអីទេណាអ្នកដែលផឹកច្រើនមែនតែនទៅញាតិញោមហើយអាគ្រឿងក្នុងក៏បញ្ហាហើយបន្តិចទៀតទៅយ៉ាងម៉េចញាតិញោមផឹកដល់ធ្ងន់មែនតែនទៅមើលទៅមិនខុសពីមនុស្សឈួតទេញាតិញោមដើរជេរគេជេរឯងតែដឹងស្មារតីអ្នកខ្លាដូចឆ្កែលិតមាត់ទៅទៀតអូគ្រប់គ្រងខ្លួនឯងលែងបានបណ្ដាលឲ្យគ្រោះថ្នាក់ឯសពគ្រប់ហ្នឹងហើយទៅរកមនុស្សឈួតឯណាហ្នឹងហើយសេដ្ឋធម៌នាំឲ្យឈួតនោះទី5នោះទឹកធម្មតកោនេះក៏ខ្លាំងដែរបើទឹកថេហ្នឹងអូគាត់តែបញ្ហាញ៉ាំខ្ញុំនាំឲ្យមនុស្សឈួតណាទឹកថេហ្នឹងកាលណាมันមានការតម្រង់ដោយល្អទេហ្នឹងបានទេដូចឈួតចឹងគេឲ្យទៅណាទៅនឹងឲ្យតែលិចតិលិចតកតកទៅជើងទៅជើងទៅត្បូងត្បូងយល់ឲ្យប្រកាន់មមមមយកតែមែនតែនហ្នឹងគេយល់មិនក៏អញ្ចឹងជាពិសេសមនោគមវិជ្ជាខ្លះហ្នឹងគឺថាបញ្ចូលមកហ្នឹងបើមែនតែនតថេហ្នឹងបាក់កាយណាហូតដល់ថ្នាក់កាយឡើងចេញនិយាយឡើងស្ដាប់ហ្នឹងនិយាយឡើងស្ដាប់ដោយសារតថេហ្នឹងញាតិញោមហើយយើងកើតគិតតែខ្លួនឯងបើកែអស់ចាអញ្ចឹងទៅមានណាដល់អញទេមានតែអញនឹងឯងហ្នឹងហើយមានទឹកថេហ្នឹងដូចឈួតអញ្ចឹងទី6ហ្នឹងបឋមមតកោនេះសំដៅទៅលើឈួតព្រោះប្រមាថកំរើកហ្នឹងការឈួតធម្មតាខ្លះវាពាក់ព័ន្ធនឹងប្រមាថនិងកំរើកហើយយៈខមតកោឈួតព្រោះអាចជាយៈឬក៏ខ្មោចអីយើងនិយាយថាខ្មោចអមនុស្សហ្នឹងដែលចូលទៅក្នុងខ្លួនយើងរាងកាយរបស់យើងក៏អាចធ្វើយើងឈួតបានដែរបណ្ដាលឲ្យធ្វើអីដែលមិនដឹងមិនថិតនៅក្នុងអំណាចខ្លួនឯងយៈសនមតកោណាឈួតព្រោះវិនិច្ឆ័យទ្រព្យសម្បត្តិព្រោះវិនិច្ឆ័យហ្នឹងហើយអ្វីអ្វីផ្សេងផ្សេងដែលជាទីស្រឡាញ់ហ្នឹងដូចនាងបដាចាយហ្នឹងហ្នឹងហើយចាត់ចូលឈួតដែរលែងដឹងអីលែងដឹងសម្ពុតលែងដឹងអីហើយអាហ្នឹងចូលលក្ខណៈជាសនោមតកោណាវិនិច្ឆ័យប្តីវិនិច្ឆ័យកូនវិនិច្ឆ័យញាតិជាទីស្រឡាញ់អាហ្នឹងចូលឈួតណាជាសនោមតកោហ្នឹងឈួតដែរអាចធ្វើឲ្យឈួតព្រោះសក្តីស្រឡាញ់គ្រប់សង្កត់ហ្នឹងហើយហ្នឹងនិយាយពីឈួតទាំងអស់ហ្នឹងគ្រាន់តែជាពាក្យដែលត្រូវពិចារណានៅក្នុងនៃពាក្យឈួតហ្នឹងប៉ុន្តែក្នុងមេរៀនរបស់យើងនេះគឺឈួតអំពីកំណើតទាំងអស់នេះគឺឈួតក្នុងពេលបច្ចុប្បន្នដែលបណ្ដាលឲ្យយើងឈួតបានដែរហ្នឹងហើយពេលខ្លះវាត្រូវជួបរឿងទាំងអស់ហ្នឹងវាបណ្ដាលឲ្យទៅទីឈួតមានដែរដោយអ្នកផឹកដោយសរមតកោឯនៅស្រុកអាត្មាហ្នឹងក៏មានមួយយ៉ាងដែរផឹកច្រើនមែនតែនទៅមែនតើផឹកបង្កត់ឈួតដល់ជាតិពុលនឹងបញ្ចូលក្នុងខ្លួនខ្លាំងទៅវាខូចគ្រឿងក្នុងហ្នឹងញ៉ូវហ្នឹងហើយខូចគ្រឿងក្នុងអស់ទៅនិយាយលេលើមិនដឹងអីដឹងណាមិនដឹងណីទៅឈួតទៅជាមនុស្សឈួតដោយអូតូម៉ាទិកចឹងទៅណាហ្នឹងហើយដំបូងឡើយគាត់ថាផឹកធម្មតាដល់ទៅផឹកវក់មែនតែនទៅក្រៅពីផឹកក៏និយាយលេងដឹងអីផឹកនិយាយលេងដឹងអីឈប់ផឹកក៏និយាយលេងដឹងអីទៀតហ្នឹងហើយគួរជិះបានក៏ជិះតែជិះមិនបានហូបទៀតក៏ហូបទៅថ្មមិនហាមទេហើយពិបាកណាស់រឿងហ្នឹងពិបាកនិយាយហ៎ព្រោះរាល់ថ្ងៃហ្នឹងអ្នកដែលញៀននៅខាងហ្នឹងនិយាយទៅវាប៉ះតែគេខឹងនិយាយតែហ្នឹងដូចញោមប្រោះថ្មហ្នឹងការវាគាត់ផឹកនិយាយមិនកុំស្ដាប់ទេញោម
ហើយបានត្រូវខ្លះផងនិយាយបដោយយើងរហូតអូនិយាយអីក៏ល្អដែរឈប់ផតិឈប់ផតិហ្នឹងហើយដល់ពេលយល់ខ្លួនឯងទៅប៉ះពាល់ដល់សុខភាពបានដឹងថាមានបញ្ហាបានឈប់អញ្ចឹងតែឈប់ឈប់ឯងយល់ទៅពីពាក្យខ្មែរថាមិនតាន់ឃើញក្តាមឈូមិនតាន់ស្រាក់ទឹកភ្នែកចេះហូបសិនទៅយ៉ាងមើលមានបញ្ហាបានដឹងខ្លួនបើមិនគិតពីខ្លួនឯងទេក៏គូគិតពីអ្នកនៅជុំវិញពុកម្ដាយពុនកូនឯផងទេមួយទៀតគឺទី6អ่ะត្រូវទី6ទី7យកទី7គឺបណ្ឌកៈនោះខ្ទើយហ្នឹងឯងខ្ទើយហ្នឹងជាមនុស្សប្រភេទណាញាតិញោមខ្ទើយអញ្ចឹងខ្ទើយហ្នឹងយើងដឹងហើយគឺកើតចេញពីកម្មអីគឺកើតពីកម្មដែលបៀតបៀនប្រពន្ធកូនអ្នកដតីដោយដាច់សិលនោះឯងបាទហើយខ្ទើយនឹងមានច្រើនប្រភេទចឹងទៅប៉ុន្តែក្នុងទីនេះយើងនិយាយពីខ្ទើយតកតងទៅនឹងកវិបាកដែលត្រូវឲ្យផលហ្នឹងគឺខ្ទើយហ្នឹងមានន័យថាអ្នកដែលមានគ្រឿងចំណាំរបស់បុរសឬក៏ស្ត្រីនឹងឯងមិនប្រកាសហ្នឹងហើយបណ្ឌកៈហ្នឹងវាមាន5ប្រភេទហើយហ្នឹងនៅក្នុងសភៅនេះញាតិញោមឃើញហើយមានពាក្យតាក់តើយមួយម៉ាត់ក្នុងន័យព្រះអភិធម្មពាក្យតាក់តើយគឺមនុស្សដែលមានភេទស្រីក៏មិនប្រកាសប្រុសក៏មិនប្រកាសបាទហើយក្នុងវចនៈហ្នឹងសំដៅយកពួកអ្នកប៉ងសកអ្នកប៉ងសកបណ្ឌកបុគ្គលគឺជាការសំដែងដោយត្រង់ថាមុខឆាត់ថានៃណាចំណែកឯបណ្ឌកបុគ្គលនៅសាល4ទៀតហ្នឹងគឺជាការសំដែងដោយនៃអមហៅថាសតិសសោវិចារតនៃគឺនៃអមអញ្ចឹងនៅក្នុងហ្នឹងក្រៅនៅគោលដៅដែលលោកចង់បញ្យល់ហ្នឹងតែមួយឯងប៉ុន្តែផ្សេងទៀតក៏ជាខ្ទើយដែរតែខ្ទើយក្នុងន័យអមនៅក្នុងព្រះអភិធម្មនេះទី1អាត្មាមានទសេទៅខាងមុខដូចមើលដូចជាអាត្មាទសេទៅខ្ទើយហ្នឹងអាត្មាទសេឲ្យតិចហ្នឹងនេះបញ្ញត្តិយកមើលក្នុងសុភើចាស់ហ្នឹងម៉ាសេសង្ខេបមកចឹងញាតិញោមអ្នកមើលក្នុងវីដេអូ live គឺมันបានឃើញទេណាខ្ទើយទាំង5ហ្នឹងអាត្មាជាស្រ័យញាតិញោមមានលឺសំឡេងអីរំខានចូលទេលឺតាលឺរហូតតាមពីដើមឈ្មោះពុទ្ធរិស័យរិស័យមិញរិស័យគាត់
ភ្លេចបាត់បញ្ញូរអតីតអាត្មានិយាយពីសំឡេងពីខាងអាត្មាទៅសំឡេងបែកក្រោមអូណាលឺលោកលោកឯកបរិញ្ញគ្នាអីទេនឹងនឹងទៀនលឺប៉ុណ្ណឹងខ្លាយទេបបបបតាមញូលអត់ខ្លាសំតោះខ្ញុំឃើញនៅក្នុងនេះអត់ឃើញអត់ឃើញនេះមិនមែននឹងទូរស័ព្ទសំតោះមើលណែណែបានមកនេះមកពោស័តបើពោស័តហើយចូលនិយាយក្នុងវិទ្យុអញ្ចឹងអាលោកអត់មានម៉ោងផ្សាយលោកទៅកឋិនអោះអញ្ចឹងទៅលោកចាក់ហើយសំដែងលើខ្លះអញ្ចឹងទៅនេះអ្នកខមមិនថាម៉េចលើកដាច់អាលើកដាវកាត់ទឹកទឹករត់តែហូរផឹកស្រាភ្លេចទុកទុករត់តែខ្លាំងអើហ្នឹងមានលោកម្ចាស់កំតំទូសុភ័ក្រមួយទៀតបាទចើញកណាហ្នឹងពាក្យហ្នឹងតាំងពីចំវិញអវិជាហរៈរូបបានន័យថាម៉េចទៀតហរៈរូបខ្លាញ់ណាខ្ញុំអានលំព័រណាអតំព័រ208ចិត្តចាប់ការម្ចាស់ចិត្តចាប់ភូមិម្ចាស់ទុក្ខណាចាប់មុនចាប់នឹងបន្តិចទៀតអឺ208ទៀតណាអឺ208បែកកណាតសេដៃសភុកណាអត់ពណ៌គឺកណានោះជាចិត្តចិត្តចាប់ភូមិចាក់ទុក្ខទៀតជាប់3ឃ្លាលើនឹង3ឃ្លាលើភូមិចាប់ភូមិបន្ទាត់ទី2វិហាក្រោមណាទី2ក្រោមវិជាធរៈរូបៈណាជាមនុស្សមិនទីរូបវិជាធរៈរូបមិនដឹងពីហើយបាទឃើញខ្ញុំឃើញតែក្នុងនៃហ្នឹងដូចអត់ស្ូវជាឈ្មោះរបស់គេទេដឹងហ៎ខ្ញុំមិនបើជាឈ្មោះហើយគណៈអ្នករៀនវិជ្ជាអីផ្សេងផ្សេងហ្នឹងទៀនព្រោះគណៈហោឌីសណែអត់ឃើញដែរហើយទៅនៅពេលដែលគាត់យកផ្លែនារីផលហ្នឹងទៅទុកហ្នឹងតើអានៅអាការវិសញ្ញៃភាពប្រែប្រួលទៅប្រមាណ4អាការវិសញ្ញៃភាពនឹងអាការបែបមួយទៀតអាការវិសញ្ញៃភាពណាសញ្ញៃភាពភាពអត់ដឹងអីភាពសន្លប់ភាពអីហ្នឹងគេហៅវិសញ្ញៃហ្នឹងហើយនាងហ្នឹងពាក្យផ្លែឈើហ្នឹងគាត់ចេះស្លាប់ដែរទៅពូនអស់ទៅទៅពូនហ្នឹងហើយដើមឈើខូចអស់ទៅខូចហ្នឹងហើយ
អញ្ចឹងដល់4ខែទៅភ្ញាក់ស្មារតីឡើងមកបានបានន័យថានៅបានន័យថាមិនកន្លែងហ្នឹងបានន័យថាពួកវិជ្ជាធរៈដែលបានអាស្រ័យក្នុងព្រៃហេមពៀនហ្នឹងនាំគ្នាទៅបេះផ្លែឈើហ្នឹងយកមកទុកនៅពេលដែលផ្លែឈើហ្នឹងនៅស្រស់គាត់មិនគាត់អត់ស្មារតីដល់ផ្លែឈើហ្នឹងស្លាប់វិញជាមួយផ្លែឈើហ្នឹងវាស្អាតពេកអូចាំទៀតអូតាឈើហ្នឹងតាឈើទៅពូនតាបានញាក់ខ្លួនដល់ផ្លែឈើហ្នឹងវាងាប់ទៅអស់ជីវិតទៅបានគាត់ញាក់ស្មារតីឡើងវិញដល់14ខែអូចូលឈួតជាមួយការឈើឈួតមួយទៀតអត់ទេខ្ញុំឃើញគេប្រហោះគូឃើញគេប្រហោះក្នុង Facebook តាមីងនារីផលហ្នឹងតែប្រហែលគេយកផ្លែទៅដាក់អីមិនដឹងឯងប៉ុន្មានតាដើមឈើហ្នឹងឯងរូបមនុស្សស្រីដូចហៀងដូចមនុស្សស្រីទាំងអស់ហ្នឹងគាត់តែឈោះដូកមកអត់មានកាអាយហ្នឹងមើលអូយតែឃើញហ្នឹងចឹងហ្នឹងស្មានតែអានឲ្យខ្លាំងខ្លះវាបាក់យល់ដែរហ្នឹងមិនសូវនេះណាគេខ្ជិលកាត់ចោលតែមកអឺស្មានពងមើលពាក្យខ្ញុំសើចមើលទៅប្រហែលជាឃើញដល់ឲ្យមើលពាក្យអាវិជ្ជាធัวហ្នឹងមានន័យថាអ្នកត្រួតត្រងវិជ្ជាអាត្មាអត់ច្បាស់ណីតាមពិតទៅធរៈហ្នឹងប្រែតែត្រួតត្រងវិជាធរៈហ្នឹងគឺអ្នកត្រួតត្រងវិជាហ្នឹងឯងអត់ច្បាស់អាត្មាឆែកមើលពាក្យហ្នឹងឃើញហើយនេះបាទប៉ុន្តែបើយើងប្រែយ៉ាងទៀតហ្នឹងគឺសំដៅទៅលើភូតពួកមួយពួកដែលអាស្រ័យនៅឯហែមពៀនណាគេហែមពៀនហ្នឹងហើយមានវិជាសម្រាប់ប្រយោជន៍ផ្សេងផ្សេងបានហ្នឹងក៏គេហៅថាវិជាធរៈហ្នឹងដែរអញ្ចឹងបើយើងប្រែពាក្យធម្មតាគឺអ្នកត្រួតត្រងវិជាបើប្រែទៅលើពួកសត្វហ្នឹងគឺអ្នកដែលនៅដឹងថាមនុស្សឬក៏សត្វទេគេនិយាយពួកភូតពួកភូតហ្នឹងគឺអ្នកដែលកើតមកនៅឯហែមពៀនហ្នឹងគឺគេមានវិជ្ជាផ្សេងផ្សេងនៅឯឯនងឯងហ្នឹងនៅឯព្រៃហែមពៀនហ្នឹងហ្នឹងលោកបញ្ជាក់នេះពួកវិជ្ជាតិរៈដែលនៅអាស្រ័យនឹងព្រៃហែមពៀនហ្នឹងក៏នាំគ្នាអាហ្នឹងឯងសម្ដៅទៅលើមនុស្សហ្នឹងហ្នឹងហើយនៅឯព្រៃហែមពៀនហ្នឹងក៏នាំគ្នាបេះមើលអីចឹងទៅអញ្ចឹងវិជាតារូបណាបានឃើញហើយក៏រួមរស់នៅជាមួយនឹងនាងនារីផលហ្នឹងអញ្ចឹងទៅហ្នឹងដើរទៅលើពួកនៅព្រៃហែមពៀនហ្នឹងឯងតែយើងប្រែពាក្យមិនសំដៅទៅលើបុគ្គលទេគឺអ្នកត្រួតត្រងវិជាហ្នឹងប៉ណ្ណឹងឯងខ្ញុំណាតោះទៅទៀតយើង
ដល់ណាមិញនិយាយពីខ្ទើយហ្នឹងខ្ទើយមាន5ប្រមាន5ប្រភេទចុះគណៈគណៈសំសួរមកលោកចាស់នៅពលីនៅទីក្រុងសាន់ហ្វរាន់ស៊ីស្កូគេហៅ Naked Day គេធ្វើ parade គេហាយជាក្បួនមកគេចេះគោអនុស្រ័យទាំងប្រុសនឹងគេនាំនេះដោះអាវអស់ហើយស្រាប់នៅតាមឡងទីកង់កាត់ទីក្រុងមួយចឹងទៅឲ្យមនុស្សមិនចេះទេហើយរហូតដល់ដើមគេគេថែតាហ្នឹងឈួតដែរចាគេធ្វើដើម្បីអីខ្ញុំធ្វើដើម្បីអីគេធ្វើហ្នឹងគឺថាគេចង់បង្ហាញថាអត់មានស្វះខុសអីទេគេធ្វើចឹងទៅមិនចេះសប្បាយចិត្តឬក៏អំណងគេធ្វើចឹងទៅអស់កលេសអីនៅប្រការណាមួយឬក៏មិនដឹងបន្តែគេថាជាសិទ្ធិរបស់គេគេធ្វើចឹងទៅឲ្យកាត់ទីក្រុងឲ្យធ្វើធម្មតាថារូបរាងគួរសមគួរតាកលាមកម៉ាប់ម៉ាប់ទាំងប្រទូទីកងធ្វើដូចដាំងថ្ងៃចឹងដូចធម្មតាថាគេថាមានខ្ទើយហ្នឹងមានធម្មតាដៃបុណ្យដែរហ្នឹងអានឹងរាប់បញ្ចូលក្នុងខ្ទើយដែរឬក៏គេចុចធ្វើចម្លែកនឹងចម្លែកចឹងទៅថាអស់ចាពីពួកគេហ្នឹងហើយហ្នឹងស្រ័យទៅលើការគិតទេអាហ្នឹងមិនមែនជាធម្មជាតិទេហើយក៏មិនគេធ្វើអញ្ចឹងរាល់ថ្ងៃអីណាគេយូរម្ដងតែណាហើយណាគេយូរធ្វើម្ដងហ្នឹងហើយគេចង់បង្អួតគ្នាឬក៏គេចង់បង្ហាញពីស្អីក្នុងលក្ខណៈយ៉ាងណាស្មើមិនដឹងណានេះគាត់នៃជាការបង្ហាញគេចង់ឲ្យឃើញតែញោមលើអញ្ចឹងគឺវាអត់ប្រកាន់អីអញ្ចឹងណាធ្វើមិនក៏បានហ្នឹងហើយគេចង់ហាញម៉ូតលោកចាស់ហ្នឹងហើយមិនខ្ទើយអីទេហ្នឹងអញ្ចឹងវិលមកវិញពាក្យថាខ្ទើយក្នុងទីហ្នឹងគឺអ្នកដែលមានភេទមិនប្រកាសអញ្ចឹងយើងសិក្សាទាំងអស់គ្នាមកដល់ចំណុចបុគ្គល5ចំពោះបងអញ្ចឹងទី1អសិតៈបណ្ឌកបុគ្គលឬក៏បណ្ឌកខ្ទើយហ្នឹងឯងអញ្ចឹងខ្ទើយដែលមានឈ្មោះថាអសិតៈហ្នឹងគឺបុគ្គលដែលកើតសក្តិរីករាយត្រេកអរមានសក្តិខ្វល់ខ្វាយកាលាំងក្តីហើយយកមាត់ទៅបៀមញញួរអង្គជាតិរបស់បរតតីហើយបរិភពនៅទឹកអសិជិនោះហើយទៅប្រងាប់នៅសក្តិខ្វល់ខ្វាយបានបុគ្គលប្រភេទហ្នឹងឈ្មោះថាអសិតៈហ្នឹងហើយឬក៏កាលដំបូងមិនតន់តម្រេចរីករាយក្រោយមកក៏បានបរិភពនៅទឹកអសិជិហើយក៏កើតតម្រេចក្នុងសក្តិនោះហើយស្មាឈ្មោះថាអសិតៈម្យ៉ាងតែនេះឈ្មោះថាបុគ្គលខ្ទើយទី2ទី1ខ្ទើយទី2ឈ្មោះឧសោយៈបណ្ឌកៈគឺខ្ទើយដែលមានប្រកាសលួចយកមើលបុរសឬក៏ស្ត្រីកំពុងរួមសង្វាសហើយក៏កើតសក្តិចំណែនឬជាក្នុងគណៈនឹងឯងកើតសក្តិរីករាយត្រេកអរនឹងក៏ដូចគ្នានឹងការសែបសង្វាសផងនោះឈ្មោះថាឧសោយៈបណ្ឌកៈនឹងទី2ទី3អបកមិកៈនឹងគឺបុគ្គលដែលត្រូវក្រៀវមិនឲ្យមានតម្រេកាតាងដូចជាបុរសដែលមាននីតិត្រូវនឹងត្រូវនៅជិតស្និទ្ធជាមួយនឹងពួកនាងស្នំរាជាពួកនោះ
ឈ្មោះថាបណ្ឌកៈពីកំណើតដោយត្រង់មិនបានទេគឺឲ្យឈ្មោះថាឧបកមិកៈហ្នឹងហើយបណ្ឌកក៏អាចជាអហេតុកៈប្រិសន្ធិក៏មានវិហេតុកៈទេហេតុកៈក៏មានមកុលបែបនេះដែលយើងខ្មែរយើងរឿងចិនបុរាណគេហៅមហាថ្លឹកណាដឹងថានៅព្រះរាជវាំងខ្មែរយើងមិនដឹងយ៉ាងម៉េចទេហ្នឹងគេហៅថាពួកមហាថ្លឹកពួកមហាថ្លឹកហ្នឹងសិតតែពួកគេត្រូវក្រាវអញ្ចឹងពួកហ្នឹងគឺបាបកម្មគឺមកពីមកពីកាមេហ្នឹងឯងដូច្នេះបុគ្គលហ្នឹងក៏ចាត់ជាខ្ទើយដែរចំណែកបក្ខបណ្ឌកៈបុគ្គលមួយទៀតនោះជាខ្ទើយមួយប្រភេទទី4នេះគឺក្នុងកាលបៈគឺផ្នែករណោចកាតសក្តីត្រេកអរដោយអំណាចនៃអកុសលកម្មកាលចន្ទហបៈខាងខ្នាតក៏កាតសក្តីត្រេកអររីករាយហើយតម្រេកខ្វល់ខ្វាយក្នុងកាលបៈក៏បាត់ទៅអញ្ចឹងវាបដូរគ្នាទៅតាមបៈណាកន្លះខែម្ដងអញ្ចឹងក្នុងហ្នឹងហៅថាបៈណាបៈបក្ខៈហ្នឹងហើយហ្នឹងគឺបដូរសក្តីត្រេះរីសក្តីត្រេកអរចំណែកទី5អ្នកបងសកបណ្ឌកៈហ្នឹងគឺភេទស្រីនិងភេទប្រុសហ្នឹងមិនប្រកាសទេទាំងពីរភេទហ្នឹងណាគឺថាមានតែប្រដាប់សម្រាប់បន្ទោបងបាសវៈប៉ុណ្ណោះហ្នឹងហើយគឺអត់ប្រកាសទេអញ្ចឹងបុគ្គលប្រភេទហ្នឹងហៅថាអ្នកបងសកបណ្ឌកៈបុគ្គលហ្នឹងអញ្ចឹងអញ្ចឹងនៅក្នុងមេរៀនរបស់យើងនេះពាក្យខ្ទើយទាំង5ប្រភេទនេះគឺតកតងទៅនឹងខ្ទើយដោយត្រង់ហ្នឹងគឺយកតែមួយទេហៅថាអ្នកបងសកបណិកៈគឺខ្ទើយដែលមានភេទមិនប្រកាសណាប្រុសមិនប្រកាសស្រីក៏មិនប្រកាសប៉ុន្តែខ្ទើយរាល់ថ្ងៃដែលគេនិយាយហ្នឹងគឺឃើញមានអ្នកខ្លះខ្ទើយខ្លះប្រុសធ្វើស្រីស្រីធ្វើប្រុសហ្នឹងតាមពិតទៅបើគិតនៅក្នុងធម៌វាដូចជាមិនសូវត្រូវនឹងពាក្យខ្ទើយហ្នឹងប្រហែលទេពីព្រោះគាត់ជាប្រុសទេព្រោះគាត់ណាខ្ទើយចរិតធ្វើញេញញក់ដាក់សក់ដាក់អីវែងអញ្ចឹងទៅព្រោះជាប្រុសស្លៀកសំពត់ធ្វើដូចស្រីអីអញ្ចឹងណាតែមិនមែនដូចប្រទេសភូមិអីអញ្ចឹងឯងប៉ុណ្ណាគឺឃើញអញ្ចឹងនឹងគឺគាត់តែប៉ុណ្ណឹងឯងញោមពាក្យខ្ទើយហ្នឹងអញ្ចឹងគឺខ្ទើយដែលកើតពីបាបកម្មហ្នឹងគឺខ្ទើយទាំងអស់ហ្នឹងវាសុទ្ធតែបាបកម្មហ្នឹងឯងហ្នឹងគាត់តែបញ្ជាក់ដោយចំនោះ4ទៀតហ្នឹងគឺខ្ទើយដោយហៅថាសតិសោបចារៈបចារដ្ឋន័យតែប៉ុណ្ណោះឯងឥឡូវនេះចូលឧបតោជញ្ជនកៈនោះដែលមានភេទ2នឹងក៏មានអ្នកញោមសួរថាបើសិនជាបាន2ភេទទាំង2អញ្ចឹងមិនស្រួលប្រុសផងស្រីផងចង់ធ្វើប្រុសផងក៏បានស្រីផងក៏បានអញ្ចឹងមនុស្សដែលមានភេទ2ហ្នឹងបនច្រើនជាងគេតាមមែនទេអ្នកញោមនេះគឺមនុស្សដែលភេទ2ហ្នឹងគឺជាអកុសលវិបាកហើយមនុស្សអញ្ចឹងអត់សូវអាត្មាសង្កេតឃើញគឺរស់មិនសូវបានយូរទេមកភេទ2ហ្នឹងក៏ជាមិនសូវសល់ទេមានតិចតួចទេនៅខ្មែរយើងមានលោកមួយអង្គលោកខ្លប់ឃើញចឹងដែរណាបង
ប៉ិនរស់មិនបានដល់យូរទេស្លាប់បាត់ទៅគឺមានភេទ2ប្រកបអញ្ចឹងគឺវាមិនមែនថាអូមានភេទ2យ៉ាងល្អធ្វើទាំងប្រុសទាំងស្រីបានមែនទេអញ្ចឹងសក្តីបញ្យលហ្នឹងលោកបញ្យលថាម៉េចអ្នកដែលមានភេទ2ហ្នឹងគឺសំដៅទៅលើអង្គជាតិហ្នឹង2ប្រភេទដែលកើតឡើងព្រោះអាស្រ័យកម្មទាំង2ហ្នឹងហើយរមែងមានដល់បុគ្គលណាបុគ្គលនឹងឯងឲ្យឈ្មោះថាឧបតោបជញ្ជនៈគឺសំដៅទៅលើភេទហ្នឹង2អង្គជាតិហ្នឹងកើតឡើងដល់2ខុសគេអញ្ចឹងបុគ្គលប្រភេទហ្នឹងជាស្រីក៏បានជាប្រុសក៏បានរមែងមានភេទទាំង2ព្រោះជាប់តាក់ទងនឹងអកុសលកម្មកាមេសុមិច្ឆាចារៈចូលមកជ្រែកកុសលកម្មដែលធ្វើឲ្យកើតមកជាមនុស្សកុសលកម្មធ្វើឲ្យកើតជាមនុស្សណាប៉ុន្តែអកុសលកម្មចូលទៅបៀតបៀនភេទហ្នឹងហើយចូលទៅបៀតបៀននៅភេទហ្នឹងឯងនឹងធ្វើឲ្យអំណាចកុសលកម្មហ្នឹងតិចចុះទៅតាមលំដាប់ចឹងតែនេះកើតជាមនុស្សហ្នឹងបនណាប៉ុន្តែអកុសលក្នុងកាមេសុមិច្ឆាចារៈវាចូលទៅបៀតបៀនណាធ្វើឲ្យកម្មហ្នឹងវាថយចុះដូច្នេះហើយទៅប្រកាសឡើងទៅជាភេទ2ក្នុងបុគ្គលតែម្នាក់ប៉ុន្តែភេទទាំង2ហ្នឹងរមែងមិនកើតព្រមគ្នាក្នុងពេលតែមួយនោះទេគឺក្នុងវេលាណាបុរសណាពុរិសៈភាវរូបកំពុងកើតវេលានោះឯងអថៃភាវរូបនឹងរមែងមិនមានហើយក្នុងវេលាណាអថៃភាវរូបកំពុងប្រកបក្នុងវេលានោះពុរិសៈភាវរូបនឹងក៏រមែងប្រកបអញ្ចឹងវាកើតបដូរគ្នាហើយពុទ្ធភាសិតមានពុទ្ធភាសិតសំដែងនៅក្នុងអន្ត្រីព្រះបាលីថាយសៈអន្ត្រិន្ទិយំឧបចន្ទឧបចតេតស្សបរិសិន្ទិយំឧបចតៃតេណោអត្ថន្ឋន្ត្រីកំពុងកើតឡើងដល់បុគ្គលណាពុរិសិន្ទពុរិសិន្ទិកំពុងកើតឡើងដល់បុគ្គលនោះឬហ្នឹងហើយចម្លើយឆ្លើយថា no ហ្នឹងហើយ no ហ្នឹងគឺថាមិនមែនទេអញ្ចឹងពាក្យ no ក្នុងភាសាបាលីដូច no ក្នុងភាសាអង់គ្លេសដែរណាហ្នឹងហើយ no ហ្នឹងដូចពុទ្ធសម្ដែងបដិសេធហ្នឹងព្រះអង្គថា no no ហ្នឹងគឺថាអត់ទេមិនមែន no អង់គ្លេសនឹង no បាលីគឺតែថាអត់ទេមិនមែនទេអញ្ចឹងឧបតោបចិញ្ចនកៈហ្នឹងគឺមាន2ចម្ពោះហ្នឹងគឺអដ្ឋិឧបតោបចិញ្ចនកៈនិងបុរិស័កឧបតោបចិញ្ចនកៈអញ្ចឹងនិយាយពីរូបរាងវិញបុគ្គលដែលជាអដ្ឋិអដ្ឋិឧបតោបចិញ្ចនៈហ្នឹងមានរូបរៀងសន្តានលក្ខណៈការៈដូចជាស្រីនឹងគ្រប់ប្រការទាំងអស់សម្បិយវៈវៈភេទអីហ្នឹងក៏ដូចជាស្រីទាំងអស់ការដែលមានសក្តីរីករាយពេញចិត្តក្នុងស្ត្រីដតីហើយក៏កើតសក្តីពេញចិត្តក្នុងការមុននឹងឯងភេទស្ត្រីក្នុងការមុនហ្នឹងក៏អន្តរធានបាត់ទៅហើយបដូរសភាពទៅជាប្រុសប
ដោសភាពទៅជាចិត្តប្រុសណាញាតិញោមមិនអាភេទហ្នឹងក៏បដូរផងអាចិត្តហ្នឹងដូចថាជាស្រីប៉ុន្តែនៅឃើញចង់ស្រឡាញ់ប្រុសអាអត់ទៅមែនទេភេទជាស្រីគឺបដូរទៅជាសភាពជាប្រុសវិញព្រោះស្រឡាញ់ស្រីហ្នឹងឯងនឹងមួយរំពេចហ្នឹងហ្នឹងឯងមិនស្រីស្រឡាញ់ស្រីគ្នាឯងណាមានន័យថាខ្លួនឯងជាស្រីប៉ុន្តែចង់ស្រឡាញ់មនុស្សស្រីមួយទៀតគឺស្រីស្រឡាញ់ស្រីគ្នាឯងហ្នឹងវាផ្សេងមួយទៀតតែអាស្រីស្រឡាញ់ស្រីគ្នាឯងឬក៏ប្រុសស្រឡាញ់ប្រុសគ្នាឯងហ្នឹងមានន័យថាភេទរបស់គាត់អត់បដូរឯងហ្នឹងស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសប៉ុន្តែបើលក្ខណៈឧបតោបចិញ្ចនកៈខ្លួនជាស្រីតែបើស្រឡាញ់ស្រីចិត្តហ្នឹងកើតទៅជាមនុស្សប្រុសមានន័យចិត្តហ្នឹងជាមនុស្សប្រុសប្រដាប់ភេទក៏ទៅជាប្រុសដែរវាបដូរទាំងភេទហើយបដូរទាំងចិត្តដែរដែរគិតហ្នឹងនឹងវាខុសគ្នាពីលក្ខណៈប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីអញ្ចឹងណាអាប្រុសស្រឡាញ់ប្រុសស្រឡាញ់ប្រុសនិងស្រីស្រឡាញ់ស្រីហ្នឹងអាហ្នឹងវាចូលលក្ខណៈអីវិញញាតិញោមញាតិញោមចូលលក្ខណៈមួយណាទៅញាតិញោមបាបកម្មអីញាតិញោមក្នុងក្រុមយើងលោកដាច់កាមេទៀនដាច់កាមេតែបងស្រីដាច់កាមេឬក៏ប្រុសដាច់កាមេហើយទៅជាអត់ស្ទើយស្រីមើលផងប្រុសដាច់កាមេបែបចឹងហ្នឹងទៅជាស្រីតែនៅទៅជាស្រីផ្លាយភេទទៅជាប្រុសស្រឡាញ់ស្រីដូចគ្នាប្រុសដាច់កាមេទៀតអឺសាទៅបាទហ្នឹងជុំបច្ចុប្បន្នហ្នឹងមកវាអីបច្ចុប្បន្នបច្ចុប្បន្នមិនទៅទៀនកម្មទាំងអស់ហ្នឹងគឺនិយាយពីកម្មទៀនមកកម្មទៀនមកចិត្តទៅមកអញ្ចឹងហើយមកបច្ចុប្បន្នមានមិនទៀតកម្មតីកៈឲ្យមកអញ្ចឹងនេះយើងនិយាយពីកំណើតហ្នឹងណាស់ជុលបច្ចុប្បន្នអាចមិនអត់មានទៀតទេអ្នកសុកសុកខ្លាយទៅអញ្ចឹងអូតូបន្តិចអញ្ចឹងហ្មងដូចអត់មានហ្នឹងហើយក៏មានដែរស្រាវជ្រាវតាមធូនទៀតអង្គសួរថាស្រីយកស្រីប្រុសយកប្រុសតាអូហេតុគឺហ្នឹងហើយអាតែស្រីឆ្លាញ់ស្រីប្រុសឆ្លាញ់ប្រុសហ្នឹងហ៎ទៅវិញទៅដែរព្រោះតែស្រីឆ្លាញ់ស្រីប្រុសឆ្លាញ់ប្រុសចាប់គេចាប់ធ្វើអញ្ចឹងហ្នឹងមកវិកម្មអីមកកម្មអីញោមដូចតែគ្នាណាដូចណាគេដូចឧបតោហើយណាដូចដឹងហ្នឹងវិជាសាស្ត្រខ្លួនឯងទៀតអីមិនដឹងហើយអរម៉ូនអីដោអីមិនដឹងទេបើតាមធម៌ប្រាក់មានតែចិត្តទៀនអូទៀនយើបើយើងចាត់ចូលក្នុង10នេះមានចូលពាក់ព័ន្ធខ្ទើយឧបតោឬក៏យ៉ាងម៉េចដែរដូចជា
សបោដែរសបោអ្នកសួរអាត្មាដែរមកបាក់ឆ្លើយដែរណាជឿខ្លះគេយករូបថតស្រីការជាមួយស្រីប្រុសការជាមួយប្រុសហើយអាត្មាមើលឲ្យសួរអាត្មាថាកម្មអីនោះអាត្មាដឹងដែរក៏ទៅជាលក្ខណៈហ្នឹងណាលោកបច្ចេកអ្នកខ្លះមានវិបត្តិទៅទៀនចូលឈួតដែរទៀនពីពួកអីគាត់មានវិបត្តិអ្នកខ្លះគាត់ធ្លាប់មានប្តីមានកូនមានអីផងទៅដល់ប្តីនឹងធ្វើបាបគាត់ពេកគាត់ឈប់ឆ្លងផងគាត់ទៅឆ្លងស្រីគ្នាគាត់ហើយគាត់ធ្វើខ្លួនគាត់ដូចផងចឹងពីពួកអាចិតដែលគាត់គុំមកគាត់នឹកឃើញថាផងគេធ្វើបាបយើងដូច្នេះគាត់កាត់សក់កាត់អីទៅកូន5វិញជាអ្នកគ្រូក៏មានជាអីក៏មានណាគាត់កាត់សក់កាត់អីចឹងទៅហើយគាត់ទៅឆ្លងស្រីគ្នាគាត់វិញហើយគាត់ហ្នឹងភេទភាហោស្ហូលភេទភាផ្ទះគាត់ដូចគាត់ហ្នឹងជាផងចឹងហើយគាត់អត់មើលកូនមើលអីគាត់ឲ្យកូនទៅគេមើលប៉ុន្តែកូនធំធំអស់ហើយអ្នកខ្លះចឹងគាត់ឈឺចិត្តគាត់គាត់ធ្វើអញ្ចឹងក៏មានណាហ្នឹងចូលឈួតលាយទៀតហ្នឹងយើងមិនហើយឈួតទេវិបត្តិផ្លូវចិត្តទៀតឡមានតាមណាស់ទៅណាមានមកកន្លោស្រុកនេះណាមកវិបត្តិផ្លូវចិត្តអញ្ចឹងណាខ្មែរយើងមានដែរអ្នកគ្រូមួយទីដើមនោះមានដែរទៅណាគាត់ដែរកូន5ដែរគាត់ឈប់ទៅធ្វើជាប្រុសវិញគាត់ស្លៀកពាក់កាត់សក់អីតែគាត់ទៅនៅទៅបរិញ្ញធ្វើគ្រូធ្វើអីធម្មតាទៀតតែតាពីគាត់នៅមានកូនចៃនៅទូទូហ្នឹងប្តីធ្វើបាបគាត់ពេកគាត់ធ្វើតាផងមើលកូនផងអីចឹងតែគាត់ចាស់តិចទៅកូនចៃខ្ញុំអស់គាត់ធ្វើខ្លួនគាត់ទៅជាប្រុសចឹងវិញហើយមានលែងប្តីមុនទៅមានសំខាន់មានប្តីអីក្រោយទៀតស្រីណាអរប្រពន្ធទីនេះមានចង្កាក្មេងក្មេងវាមិនមានខូចចិត្តអីទេនៅឆ្លងស្រីគ្នាឯងប្រុសគ្នាឯងចឹងរស់នៅជាមួយគ្នាដូចប្តីប្រពន្ធហ្នឹងតែស្រីនៅប្រស្រីប្រុសនៅប្រុសតដែលហ្នឹងគាត់រស់នៅជាមួយគ្នាដូចប្តីប្រពន្ធចឹងអឺមានណាមានណាទៀនដល់ក៏មានណាដល់ក៏មានគាត់គាត់ចាំហើយចាំហើយគាត់ចិត្តសុំកូនចាំចាំទៀតហ្នឹងប្រហែលជាតាមបរិយាកាសជុំវិញតាក់តែងមិនយ៉ាងណាក៏ខ្ញុំថាបើខុសធម្មជាតិហើយគឺសត្វទៅទៅក្នុងហើយដែលយើងធ្វើខុសពីធម្មជាតិគឺមើលកលែងមនុស្សទៅ5នាក់គឺតែខុសធម្មជាតិទាំងអស់ដោយស្អីណាស្អីអូសត្វខុសធម្មជាតិដែលជាគ្រឿងខ្ពើមសោះហើយធ្វើធ្វើអញ្ចឹងអញ្ចឹងអីអាហ្នឹងគឺតែមិនធម្មតាសត្វមានវិបត្តិតែសត្វខុសធម្មជាតិអញ្ចឹងអត់ចិត្តទៀតទៅគេយកប្តីយកប្រពន្ធទៅក៏មានចាគឺកតាសង្គមខ្លះគេអមកតាសង្គមណាគេតាឃើញចេះគ្រូគ្រូអ្នកបរិយ័តហ្នឹងប្រុសប្រុសនេះស្រីស្រីនៅសកលសាលាតោចឹងហើយអឺបាទភាសាកតាសង្គមហ្នឹងគៀបសង្កាត់គេអ្នកណាដែលធ្វើថាសម្លាញ់ប្រុសភេទប្រុសដូចគ្នាសម្លាញ់ភេទស្រីហ្នឹងសង្គមពីដើមហ្នឹងគេមិនអនុញ្ញាតលះហើយបង្ខំចិត្តរៀបការនៅស្រីសម្លាញ់ប្រុសហ្នឹងតែដោយសារអាគិតមកកាតាមផ្លូវច្បាប់ហើយតាមប្រពៃណីមក
គាត់មានចម្រេះថាធ្វើចាំតើដល់ដល់ថ្មីឥឡូវនេះបច្ចុប្បន្ននេះសិទ្ធិសេរីភាពច្រើនច្បាប់ក៏ចេញមកការពារក្បាច់ណាគាត់ក៏ប្រកាសតាមគេដឹងថាគាត់អាចពីការតាមផ្លូវច្បាប់ហើយស្រឡាញ់ភេទពេញនៃមកដើមវិញមិនប៉ុណ្ណឹងគាត់មានចម្រេះថាធ្វើចាំតើដល់ដល់ថ្មីឥឡូវនេះថាស្រឡាញ់ភេទបច្ចុប្បន្ននេះមកប្រុសប្រុសវិញគេតាមសម្រាប់គេតាមធ្វើបាបចឹងទៅចូលក្នុងសង្គមនឹងចោះវិញតែដល់សម័យឡើយនេះឡើយនេះគឺគេមានសិទ្ធិចឹងតាហ្នឹងឃើញចំណាយសម្រាប់ប្រព័ន្ធគឺតាមពិតហ្នឹងគេជលអ្នកហ្នឹងមានវិបត្តិអីហើយបានគេកាន់តែអាណិតបានគេប្រគូឲ្យយើងហ្នឹងកុំឲ្យគេហៅអីពីគេប្រកាន់វណ្ណៈប្រកាន់ពួកបាក់អីចឹងណាដើម្បីឲ្យគ្នាហ្នឹងមានចិត្តល្អមានសិទ្ធិធ្វើអីអីបានដូចគ្នាដែរពីព្រោះគ្នាមានវិបត្តិទាំងហ្នឹងបានគេកាន់តែអាណិតយើងអីព្រោះខ្ញុំគិតណាថាចូលក្នុងហ្នឹងទាំងអស់ហ្នឹងបានគេអាណិតដូចកូនក្មេងដែរdisability ទាំងហ្នឹងអត់ទៅចេះអីគេមិនដែរហៅគ្នាអាក្រក់ទេគេតែងតែដាក់ឈ្មោះថា special class អ្នកឯង join special class អីចឹងទៅធ្វើ big ធ្វើឈ្មោះហ្នឹងធំខ្លាំងខ្លាំងដើម្បីជំនួយទឹកចិត្តគេឲ្យស្ិតគ្នាដែលគ្នាតែមិនចឹងហើយមានវិបត្តិចឹងហើយគេតែងតែលើកទឹកចិត្តឲ្យកាន់តែល្អចឹងហើយពួកហ្នឹងក៏ដូចទឹកគ្នាដែរមានការធ្វើខ្ញុំមិនដឹងស្អីគាត់បាទអឺបាទសាប់ញោមយូរអញ្ចឹងអឺស្រីស្រាស្រឡាញ់ស្រីផងស្រឡាញ់ផងអញ្ចឹងហ្នឹងមិនខ្ទើទេទៀតនេះណាទៀតហ្នឹងយ៉ាងដាក់ខ្លួនហ្នឹងវាចូលអីហ្នឹងអត់ខ្ទើដាក់ខ្លះដូចជាមិនខ្ទើទេព្រោះយើងមានកូនមានអីដែរទៀតប្រុសតែមែនទៅប្រុសហ្នឹងមានកូនដែរអូប្រុសស្រីប្រុសសំខាន់ប្រុសទៅពុតទៅទៀតណាធ្វើកាយវិការឬក៏អីចិត្តទៅបើឬយ៉ាងម៉េចទៅស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសហ្នឹងវាអត់មានកូនទេបណ្ដាឲ្យក្រោយទៅគេឈប់ទៅវាយកប្តីទៅហ្នឹងហើយសំខាន់វាមិនផ្ទើទេមិនផ្ទើពីកំណើតទេមិនផ្ទើទេនេះក៏គេធ្វើអញ្ចឹងវាធ្វើអញ្ចឹងអានឹងជាតិសិទ្ធិជាតិកម្មក៏ប៉ុន្តែអស់ចិត្តទៅវាមិនជាតិគុណផ្សេងរៀងខ្លួនដល់អស់កម្មទៅវាទៅណាទៀតសិទ្ធិតែមានកម្មអ្វីអ្វីគឺកម្មនឹងឯងប៉ុន្តែតើតាមអ្នកខ្លះទៅគណៈគិតថាដោយសច្ចាសម្បត្តិស្បែកជាមួយគ្នាអញ្ចឹងទៀតដល់អញ្ចឹងវាបានជួបគ្នាទៅក៏ស្រឡាញ់គ្នាទៅទីយ៉ាងម៉េចមិនដឹងដែរហ្នឹងវាត្រូវអញ្ចឹងខ្ញុំអាចនិយាយថាកើតមកអត់ហេតុបានណាសច្ចាអូជាតិនេះសុំអត់ផ្សងជួបគ្នាទៀតតោះជួបគ្នាទៀតដល់ផងនឹងផងវាជួបគ្នាចឹងស្រឡាញ់គ្នាទៅបើមិនចឹងនឹងមិនខ្ញុំទៀតណាអរគុណទៀតខ្ញុំក៏ណាសុំក្រហមគុំចាស់គ្រូចូលឧទាហរណ៍ថាពីរអ្នកប្តីប្រពន្ធនឹងពីអ្នកប្តីប្រពន្ធនឹងកំពុងតែរស់នៅជាមួយគ្នាហើយស្រាប់តែខាងដៃគូណាមួយឧទាហរណ៍ថាខាងប្រុសទៅស្រឡាញ់ប្រុសឬក៏ខាងស្រីទៅស្រឡាញ់ស្រីគ្នាឯងអានោះចូលក្នុងដាច់កម្មអីអត់បងចាស់ស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសពីរអ្នកប្តីប្រពន្ធនឹងការមួយគ្នាយល់ហើយ
ប៉ុន្តែឧទាហរណ៍ថាដៃគូដៃគូនឹងមានមួយណាប្រុសទៅឆ្លងប្រុសឬក៏ស្រីទៅឆ្លងស្រីតែអានឹងចាចូលក្នុងដៃកម្មឯអត់ទៀតអឺណែមិនល្អតាហើយញាតិញោមជួយឆ្លងមកអ្នករៀនកម្មឯហើយមិនយល់ថាមិនដាច់អត់បាទបានបញ្ជាក់និយាយត្រង់ៗនេះមិនដាច់ទេតើដាច់មិនប្តីគេប៉ុនគេបាត់ចិត្តទេបបបបដៃពលស្រាប់ស្រួលគ្នាលោកម្ចាស់ក៏នឹងដៃពលស្រាប់ស្រួលគ្នាដែរក៏ក្បត់ប្រពន្ធទៅយកអ្នកផ្សេងអត់ទេថាបដៃយល់ព្រមប្រពន្ធយល់ព្រមគ្នាណាប៉ុន្តែដៃគូនឹងបែកបាក់គ្នាដោយសាររឿងថាអូម៉ៃម៉ាថាអឺគេដៃគូនឹងបែកបាក់គ្នាដោយសារប្រុសនឹងទៅឆ្លងប្រុសឬក៏ស្រីទៅឆ្លងស្រីដៃគូនឹងអត់បាននៅជាមួយគ្នាវិហេការមួយគ្នាយូរឆ្នាំហើយតើអានឹងខុសក្នុងកម្មមែនអត់ខុសហើយខុសនឹងអេដាច់ទេបាត់ចិត្តគ្នាហើយលែងគ្នាដាច់លែងគ្នាដាច់ដូចថាបងលែងឆ្លងអូនអូនលែងឆ្លងបងហ្នឹងលែងអត់ដាច់ទេហ្នឹងហើយអត់លែងគ្នាទេនៅរួមគ្នាណារួមគ្នាប្រុសមួយប្រុសអត់ដាច់កម្មមែនទេតែមានស្រីមួយទៀតឲ្យតែសុំម៉ែឪគឺត្រង់ត្រូវការយកមួយទៀតអត់ដាច់ទេណាហ្នឹងត្រង់ហើយអត់ដាច់ទេបើស្រីស្រីមានប្តីហើយតែធ្វើចិត្តមិនដាច់ការមេចឹងណាចង់បញ្ជាក់ថាពេលនៅរស់មួយគ្នាហ្នឹងហើយទៅតែប្តីគូមកខាងសុំបែកគ្នាចឹងដោយសារថាខ្លួនឯងហ្នឹងមានអត់ចេះស្រឡាញ់ស្រីឬក៏អត់ចេះស្រឡាញ់ប្រុសហើយសុំបែកគ្នាអញ្ចឹងដល់រហូតដល់បែកបាក់គ្នាតែណាគាត់ចង់ទូទួលថាតើអានឹងវាខុសក្នុងកម្មមែនអត់ទូទួលមិនដាច់គ្នាបើកំពុងតែនៅជាមួយគ្នាហើយយើងតែមានទៀតអញ្ចឹងតែបើសិនជានៅក្នុងនោះអត់ដាច់គ្នាហើយស្រេចអស់ហើយមិនទៅមានទៀតអានឹងបានអត់អីតែបើយើងនៅក្នុងជាមួយគ្នាហើយទៅមានហើយធ្វើឲ្យយើងនឹងកើតឡើងហើយបានដាច់គ្នាក្រោយអាហ្នឹងគឺបាត់ដាច់ទេព្រោះយើងឲ្យផលវិបាកប្រកទៅគេអស់ហើយដាច់អឺកណ្ដាស់ព្រោះថាចាំទូសួរថាពួកអីកំពុងតែរស់នៅមួយគ្នាអញ្ចឹងទៅប៉ុន្តែស្រាប់ថាសំបែកគ្នាដោយសារដៃគូមកខាងឧទាហរណ៍មនុស្សប្រុសហ្នឹងថាអត់ចេះស្រឡាញ់មនុស្សស្រីទេស្រឡាញ់តែប្រុសដូចគ្នាហើយមនុស្សស្រីហ្នឹងអត់ចេះស្រឡាញ់ស្រីទេស្រឡាញ់ប្រុសហើយស្រឡាញ់តែស្រីដូចគ្នាហើយមកសុំបែកបាក់ហើយមកខាងទៀតឈឺចាប់អាហ្នឹងខ្ញុំកណាគិតថាធ្វើខុសកម្មេពេញបន្ទុកហើយព្រោះអីធ្វើឲ្យគេឈឺទៀតណែណាឈឺចាប់បើគាត់ពីរនាក់ហ្នឹងក៏អត់ស្រឡាញ់គ្នាផងឈឺចាប់ខាងណាឧទាហរណ៍ថាអូនថាឧទាហរណ៍តែមួយបានឯងអូនព្រះស្រីឧទាហរណ៍ថាខាងប្រុសនឹងស្រឡាញ់ខាងស្រីនឹងបដូរផ្ដាច់ប៉ុន្តែខាងស្រីគេឆ្លើយថាយល់នៅមួយគ្នា7 8ឆ្នាំហើយគេថាគេសំបែកដោយសារគេមានមិត្តស្រីមួយទៀតអញ្ចឹងគេអត់ស្រឡាញ់មនុស្សប្រុសហើយគេចង់ស្រឡាញ់មនុស្សស្រីដូចគ្នាហើយកណាសួរថាធ្វើឲ្យមនុស្សប្រុសនឹងឈឺចាប់តើវាដាច់កម្មីអត់ទៀតអូធ្វើឲ្យឈឺចាប់នឹងមិនជាលក្ខណៈប្តីប្រពន្ធហើយមែនទេញោមកណានៅរស់មួយគ្នា8 9ឆ្នាំហើយ
មិនជាត្រឹមតែសំខាន់ហ្នឹងកណាយល់ថាបើសិនជាមនុស្សប្រុសយល់ប្រុសអាចការមែនចាស់គ្រូតែបើមនុស្សប្រុសមិនយល់ប្រុសសុខបីគាត់ទៅមានក្តីដូចណាខ្លោអានមិនបានខ្លាំងតាមឈឺចាប់មានន័យថាអត់ព្រមហើយប្តីហ្នឹងកណាអតិហោក្នុងណាស់ម៉ែក៏អមចឹងបែកបាក់គ្នាហើយអមប្រពន្ធនឹកឃើញថាប្តីហ្នឹងហាក់ជាស្លាប់ហើយហើយគាត់មានកូនផងឬក៏យ៉ាងម៉េចក៏បានស្ព័មបរោះអតីតទៀតហើយដើម្បីបានស្ពឹងពាក់ជាគ្នាជួយនឹងមនុស្សមកគាត់ទៅយកដីមួយទៀតហើយដល់ប្រហែលឆ្នាំក្រោយមកបានដឹងដំណឹងថាដីនៅរស់ហើយអាហ្នឹងតាមណាចាំគឺដាច់ហើយចាស់គ្រូកាមេអានឹងបបាក់ចឹងអានឹងយើងគិតពីបច្ចុប្បន្ននោះនឹងមនុស្សសមហ្នឹងខ្ញុំអត់ដាច់កាមេដាច់កាមេខ្ញុំតាមមនុស្សស្រីហ្នឹងតែស្រឡាញ់មនុស្សស្រីដូចគ្នាហើយទៅធ្វើឲ្យមនុស្សផលដែលរស់នៅជាប្តីហ្នឹងក៏ពងរស់នៅជាមួយគ្នាហ្នឹងណាឈឺចាប់ខ្ញុំអត់ចង់និយាយថាបែកគ្នាចឹងទេខ្ញុំចង់និយាយថាចឹងណាហើយខ្ញុំចំនួនចឹងខ្ញុំចង់សួរថាមនុស្សស្រីហ្នឹងដាច់កាមេអត់ខ្ញុំជឿចង់សួរថាចឹងណាមកយើងញ៉ាំដាក់នោះតាន់អត់មើលខ្ញុំសួរម្ដងទៀតឥឡូវខ្ញុំសួរម្ដងទៀតកុំឲ្យខាខាងប្រុសម្ដងហ่าស្រីម្ដងដូចបងមួយមានប្រសាសន៍គេអត់យល់ឧទាហរណ៍ថាប្តីប្រពន្ធពីរនាក់ហ្នឹងរស់នៅជាមួយគ្នាយូរហើយក្រោយមកកំពុងតែរស់នៅជាមួយគ្នាហ្នឹងហើយមនុស្សស្រីហ្នឹងទៅមានឆ្លងជ័យដូចគ្នាជាភេទដូចគ្នាហ្នឹងណាហើយសំឡេងលះប្តីដែរកំពុងតែរស់នៅនេះហើយប្តីហ្នឹងគាត់ស្រឡាញ់ប្រពន្ធគាត់ឆ្មោះឆ្មាក់ចង់សួរថាតើស្រីហ្នឹងដាច់កម្មមេអត់ចង់សួរចឹងណាអូហ្នឹងហើយតើអូអានឹងកម្មរបស់គាត់ដាច់ទៅណែគាត់ដាច់ទេដាច់កម្មមេអាចុះបលែងហើយសំឡេងទៅប្រុសនឹងតោះ 100% សំឡេងហើយប្តីអត់លេងក៏ដាច់ទៅអត់លេងហ្នឹងបើប្តីអត់លេងក៏ដាច់ទៅប៉ុន្តែគាត់មានមិត្តស្រីគាត់នឹងតាំងពីទៅទៅទៅអានឹងមិនអីទេមានតែមិនក៏បាច់បើគាត់មានមិត្តស្រីណាដែលលោកគាត់មិនតន់មានមិត្តស្រីក្នុងពេលដែលគាត់ជាមួយដៃនឹងខ្ញុំចង់សួរចឹងណាពេលដែលប្តីព្រមព្រៀងអត់ដាច់ទេមិនតែប្តីព្រមព្រៀងដាច់ទេហ្នឹងជាតតឡៃរបស់ហ្នឹងតតអស់ឡៃបានដាច់អាចាំឲ្យអស់ឡៃដល់កាលបានអស់បាទដល់ចូលភ្នោងៀងខ្លួនឬកិច្ចសន្យាឬប្តីនឹងថាអឺបងលែងត្រូវការអូនណាអូនណាមិនតែថ្ងៃក្រោយមានអឡៃទៀតអាហ្នឹងគួរយកមកអីលែងដាច់ពេលហ្នឹងអឺមនុស្សប្រុសនឹងចេញពាក្យអញ្ចឹងមកដូចថាងន់ឯងត្រូវការអីទៅបងទៅក៏និយាយអីផ្សេងទៀតចឹងក្រោយមកទៀតឡើងអីនិយាយឆ្ងាយចឹងងាយមានតែយកថែមកមិនខំរឿងថាអត់ទៅហេខ្ញុំអត់ទេខ្ញុំអត់ទេប្រុសនិយាយប្រុសផ្សេងមិនមែនប្រុសក្នុងក្រុមយើងនេះទេមែនប្រុសខ្ញុំទេបាច់ខាតឯងមកណាស់ខាតហើយហើយសម្រាប់ក្តីមកវិញតោះរឿងហ្នឹងគឺ
ត្រូវហើយគឺលួចស្រឡាញ់ស្រីដូចគ្នាប៉ុន្តែញោមជួយបកស្រាយបន្តិចមើលអាបន្ថែមថាលួចស្រឡាញ់បែបម៉េចបានដាច់កាសមេវាចូលលក្ខណៈស្រឡាញ់ហើយដាច់កាសមេដាច់ម៉េចបើស្រីនិងស្រីដូចគ្នាហ្នឹងតើលក្ខណៈដាច់ហ្នឹងមិនម៉េចគាត់នៅស្រឡាញ់ដាច់កាសមេដែរអត់ដាច់ទេលោកចាស់គ្រូតាមបាសិនគាត់គាត់បានរួមរយៈគ្នាដាច់ទេលោកចាស់គ្រូបាត់ចិត្តចិត្តមិនគាត់ដាច់ទេហ្នឹងហើយគាត់គាត់នៅលួចស្រឡាញ់ហើយអាប៉ះដៃប៉ះជើងឯធម្មតាលក្ខណៈគេថាស្នេហាតែធម្មតាអញ្ចឹងណាអាហ្នឹងវាមិនដាច់ទេអញ្ចឹងគាត់នៅបច្ចៈអញ្ចឹងណាញោមជាងកាលអ្នកខ្លះគាត់ស្ដាប់ច្រឡំថាចុះគាត់ស្រឡាញ់គ្នាដាច់កាមេអញ្ចឹងប្រុសប្រុសដែលឃើញពុនគេស្អាតហ្នឹងគាត់នឹងឃើញដាច់កាមេអស់ងាប់ដាច់សិលអស់អញ្ចឹងលក្ខណៈហ្នឹងក៏នៃវិជ្ជាអញ្ចឹងហើយនៅក្នុងកាមេហ្នឹងយើងឃើញមានដែរតាមវិជ្ជាទៅញាតិញោមសិក្សាពីកាមេអស់ហើយតើដាច់ទៅរបៀបណាតើត្រង់វិមគ្គទាំង30នោះឥឡូវយើងចង់មកចាប់ពីទាំង10ហ្នឹងឥឡូវវាចាប់ពីឧបតោសិនហើយសរុបអ្វីដែលសំណួរដែលបានសាកសួរមិញហ្នឹងគឺថាអាត្មាក៏មិនសូវច្បាស់ដែរពីរឿងដែលថាវាចូលនៅក្នុងលក្ខណៈបុគ្គលបែបណាអញ្ចឹងណាវាមានចិត្តប៉ុន្តែចិត្តហ្នឹងវាកើតឡើងវាអាចបដូរគ្នាអញ្ចឹងបានដូចញោមសួរមិញអញ្ចឹងជួនកាលបើយើងដូចញោមគុណមកលីលើកឡើងកថាបច្ចុប្បន្នគេលើកពីតកតោនឹងអបម៉ូនវាប្រែប្រួលអញ្ចឹងអបម៉ូននោះវាមានតាមរយៈអាហារមានតាមរយៈស្អីស្អីផ្សេងផ្សេងទៀតច្រើនអញ្ចឹងហើយយូរយូរទៅវាចាប់ផ្ដើមបដូរចិត្តវាបដូរអញ្ចឹងណាបើយើងដូចអាត្មាអីយើងឬក៏ញាតិញោមប្រុសប្រុសដែលអត់មានចិត្តបែបហ្នឹងឃើញស្រីនិងស្រីរៀបការគេនិយាយថាអូមិនក៏អញ្ចឹងណាឃើញប្រុសប្រុសរៀបការស្អាតស្អាតអីចឹងមានសបោទៅអ្នកបោអ្នកផោះអីនិយាយថាអូយយ៉ាប់ឲ្យយើងឥឡូវហ្នឹងវាស្ដាយអញ្ចឹងណាដែលយើងអត់ស្រឡាញ់ភេទដូចគ្នាប៉ុន្តែគេអ្នកស្រឡាញ់នោះគេឃើញអញ្ចឹងប៉ុន្តែក៏មានអ្នកខ្លះប្រែប្រួលនៅពេលដែលធំឡើងទេឬក៏តែលតងនឹងអបម៉ូននឹងវាប្រែប្រួលតែដូចសោរយៈអីអញ្ចឹងមិនឃើញឬក៏វកលិអីអញ្ចឹងពេលខ្លះវាចិត្តគាត់នៅឃើញស្អាតធម្មតាតែប៉ុន្តែយូរយូរទៅប្រាប់ឲ្យឃើញប្រុសដូចគ្នានឹងស្អាតដំបូងឡើយគាត់នៅគិតធម្មតាដូចសោរយៈអីអញ្ចឹងឃើញព្រះកាចាយណៈលោកថាបើសិនជាបានមកជាប្រពន្ធអញអីអញ្ចឹងគាត់នៅគិតក្នុងចិត្តអញ្ចឹងដោភេទទៅអញ្ចឹងតែអញ្ចឹងហើយវាអានឹងដោយសារអីខ្ញុំគាត់នៅគិតអញ្ចឹងអានឹងវាជាអកុសលដែលនឹងនាំឲ្យគិតអញ្ចឹងណាកម្មគិតជាមួយនឹងព្រះរាជបុគ្គលទៅវាអាចឲ្យផលភ្លាមភ្លាមហ្នឹងអញ្ចឹងតែហើយបើគ្រាន់តែជាគំនិតដែលគិតនោះវាប្រែប្រួលវាមិនសូវអីទេប៉ុន្តែដល់តែគិតយូរយូរទៅវាអាចបណ្ដាលឲ្យផ្លូវចិត្តហើយយ៉ាងទៀតដូចញោមលើកអញ្ចឹងគឺកម្មហើយថាខ្ទើយក៏ដូចជាចូលខ្ទើយហើយថាឧបតោក៏ដូចជាមិនចូលឬព្រោះមើលទៅវាភេទប្រុសមានប្រកាសភេទស្រីក៏មានប្រកាសគាត់នៅស្រឡាញ់ក
ខុសគ្នាអញ្ចឹងព្រោះនិយមនៃខ្ទើយនឹង5នេះយើងមើលតែវាដូចអត់ឃើញចូលមួយណាឲ្យប្រកាសផងទេអាហ្នឹងដោយសារកម្មរបស់គាត់ដូចញោមលើកហ្នឹងការប្រាថ្នាជាមួយគ្នាធ្លាប់ជាប្តីប្រពន្ធអីចឹងមកធ្លាប់ស្នេហាក្នុងសង្សារវត្តហ្នឹងធ្លាប់ស្រឡាញ់គ្នាធ្លាប់អីក៏នៅឃើញមកវាដូចជាភេទហ្នឹងវាមិនដូចគ្នាប៉ុន្តែចិត្តនេះព្រោះវាធ្លាប់ស្រឡាញ់គ្នាអញ្ចឹងមកវាធ្វើម៉េចយើងក៏ស្រឡាញ់គ្នាអញ្ចឹងដែរបច្ចុប្បន្នអកម៉ូនអីចឹងទៅតែអតីតធ្លាប់ស្រឡាញ់គ្នាប្រាថ្នាជាមួយគ្នាឲ្យជួបគ្នាអញ្ចឹងទៅឃើញទៅស្រឡាញ់ទៅឃើញទៅដូចជាប្តីប្រពន្ធគ្នាវិជាតិណាមកអញ្ចឹងហ្នឹងហើយនេះអាត្មាគិតតាមហេតុផលគឺអញ្ចឹងខ្ញុំគិតថាសូមថាពីដូចអ្នកខ្លះស្រឡាញ់ឆ្កែកូនហ្នឹងហើយហ្នឹងហើយហ្នឹងតែខ្ញុំថាហ្នឹងហើយបានសាប់ហ្នឹងហើយហ្នឹងហើយដូចតែខ្លះអត់កូនអីអញ្ចឹងថាបើឃើញឃើញកូនគេហ្នឹងស្រឡាញ់ហ្មងស្រឡាញ់ដូចកូនហ្នឹងយកជាកូនចាំកូនអីអញ្ចឹងទៅវាយកក្នុងចិត្តហ្នឹងគឺថាដូចជាកូនធ្លាប់ជាកូនជាអីអញ្ចឹងតែហ្នឹងគេទៅអញ្ចឹងហើយអ្នកខ្លះដែលក្បត់ចិត្តក្បត់អីហ្នឹងអ្នកខ្លះវាបច្ច័យយើងថាបច្ចុប្បន្នហ្នឹងវាមិនចេះគ្រប់គ្រាន់ប៉ុន្តែជួនកាលវាជារឿងកម្មរបស់គាត់ហ្នឹងធ្លាប់ស្នេហាគ្នាមែនឥឡូវណាយើងកាលប្រហែលជាតិមុនស្អប់ឃើញបរោះហ្នឹងមកខ្លួនឯងមានប្តីហើយប៉ុន្តែឃើញបរោះហ្នឹងមកស្អប់ស្រឡាញ់អីសួរថាអីហ្នឹងនឹងខ្ទើយហ្នឹងមិនខ្ទើយទេអញ្ចឹងគឺថាវាគឺពាក់ព័ន្ធចំណងកម្មហ្នឹងអញ្ចឹងដែលពុទ្ធព្រះអង្គថាមនុស្សដែលស្រឡាញ់គ្នាដែលហេតុពីណាទី1គឺការរស្នៃតកតងគ្នាក្នុងបច្ចុប្បន្នទី2គឺតកតងកម្មពីអតីតនោះពីអញ្ចឹងបាទអញ្ចឹងវៃៗសិតតែមានហេតុគ្រប់គ្រាន់អញ្ចឹងបញ្ចប់មិញតិចគឺថាបុគ្គលដែលជាឧបតោបើសិនជាបុគ្គលហ្នឹងជាប្រុសវិញជាពុរិសាឧបតោជាជនកៈហ្នឹងមានរូបរាងសំខាន់អាការៈអីដោយប្រុសទាំងអស់អវយវៈភេទអីប្រុសទាំងអស់តែការឃើញបរោះដន្តីហើយក៏មានចិត្តត្រេកអរពេញចិត្តក្នុងសភាពបរោះហ្នឹងត្រាប់តែភាពបរោះហ្នឹងក៏ដល់រាធានបាត់ទៅបដូរទៅជាភេទស្រីវិញហ្នឹងហើយអញ្ចឹងមានន័យថាប្រុសស្រឡាញ់ប្រុសបដូរទៅជាស្រីស្រីស្រឡាញ់ស្រីបដូរទៅជាប្រុសអញ្ចឹងវាបដូរអញ្ចឹងឪពុកម្ដាយពេលខ្លះគាត់ដឹងកូនគាត់កើតមកគាត់ដឹងថាប្រុសគាត់ដឹងថាស្រីប៉ុន្តែចំណុចហ្នឹងមិនការគាត់អត់ប្រកាសព្រោះវាបាត់ទៅដោយអាស្រ័យទៅលើពេលវេលាដែលគាត់ចង់អញ្ចឹងវគ្គវគ្គស្រីហ្នឹងក៏ការប្រកាសឡើងចេះវគ្គវគ្គប្រុសក៏ដល់រធានបាត់ទៅអញ្ចឹងសភាពផ្សេងគ្នារបស់រវាងអដ្ឋិឧបតោបចញ្ញៈកបុគ្គលនិងពុរិសាឧបតោបជាញ្ញៈកបកុលហ្នឹងគឺអដ្ឋិឧបតោបជាញ្ញៈកហ្នឹងខ្លួនឯងមានគោជាមួយបរិសទាំងឡាយបាននឹងអាចឲ្យស្ត្រីទាំងឡាយមានគោដោយអំណាចខ្លួនឯងផងបានចំណែកពុរិសៈឧបតោបជាញ្ញៈកហ្នឹងមិនអាចតាំងគោបានទេហ្នឹងប៉ុន្តែអាចតែមានប្រពន្ធមានអីមានកូនអីធម្មតាអញ្ចឹងបើសិនជាពុកម្ដាយដឹងថាកូននឹងជាមនុស្សស្រីហើយស្រីនឹងពីធម្មជាតិមកគឺមានលក្ខណៈពិសេសពីរខ្លួនឯងអាចតាំងគួរបាន
ហើយក៏អាចញ៉ាំអ្នកដតីតាមក៏បាននិងសម្រាប់លក្ខណៈពិសេសបន្តិចនៅក្នុងឧបតោចញ្ញកៈប៉ុន្តែទោះបីជាយ៉ាងណាក៏ជាបាបកម្មដូចគ្នាមិនពិសេសជាងយើងទេបងពិសេសជាងខ្ទើយ៉ាងឯក្នុងលក្ខណៈហេតុកៈបុគ្គលហ្នឹងចំណែកឯអ្នកបងសកៈយើងបញ្ចប់អាចចាប់ទីទៅអ្នកបងសកៈហ្នឹងគឺនិយាយពីណាបុគ្គលដែលមិនមនុស្សដែលមិនប្រកបភេទមានភេទមិនប្រកបអីទេបុគ្គលណាដែលមិនអាចយកឈ្នះបច្ចាមិត្តសត្រូវដោយបរោះបានព្រោះហេតុនោះឈ្មោះថាអ្នកបងសកៈហ្នឹងលោកប្រែថាអ្នកបងសកៈហ្នឹងគឺហើយបានអធិប្បាយនៅក្នុងខាងលើមិញហើយហើយហ្នឹងហើយហ្នឹងគឺមានភេទមិនប្រកបទេប៉ុន្តែមើលក្នុងភាសាបាលីលោកលើពីប៉ងលឹងអ្នកប៉ងសកប៉ងលឹងអថៃលឹងនិងអ្នកប៉ងសកលឹងហ្នឹងអ្នកប៉ងសកលឹងហ្នឹងតាក់ទងទៅនឹងប៉ុន្តែពាក្យមួយចំនួនពាក្យអ្នកប៉ងសកហ្នឹងគឺសំដៅទៅលើវត្ថុដែលអត់វិញ្ញាណហ្នឹងក៏មានហើយឈ្មោះក្នុងវិស័ព្ទក្នុងវិសាបាលីមានសាខ្លះដោយសន្មត់សាខ្លះដោយធម្មជាតិដោយត្រកូលដោយអ្វីដែលរាប់ឈ្មោះថាប្រុសស្រីមិនបានហើយអញ្ចឹងដូចភ្នែកហ្នឹងហើយជាដើមហ្នឹងហ្នឹងក៏ណែពាក្យក្នុងវិសាបាលីទេតែក្នុងអត្តន័យធម៌ហ្នឹងវាបកស្រាយតាមបែបលក្ខណៈវិន័យពិសោប្រាវិធម្មអញ្ចឹងដែរហើយចំណែកឯនាមៈទី10ហ្នឹងនាមៈនាមៈហ្នឹងគឺបុគ្គលដែលជាមនុស្សដែលនិយាយមិនច្បាស់អត់ច្បាស់ញាតិញោមនិយាយតដិតតដិតហ្នឹងញាតិញោមផ្លោកឃើញនិយាយតដិតតដិតនៅខ្លះនិយាយចេញណាបើតដិតតដិតស្ដាប់មិនបានណាបាក់ស្ដាប់ប៉ុន្តែមិនគួរទេអ្នកគួរនិយាយបានតែនិយាយភាសាគួរហ្នឹងអត់សោះតែមកនេះគឺស្ដាប់បានតែបាទស្ដាប់ជាជាប់ត្រដដិតហ្នឹងឯងនិយាយស្អិតស្អិតហើយចំណែកនិនិបាតតិកៈអសលវិញហ្នឹងអញ្ចឹងខ្មែរអត់ប្រែទេហ្នឹងមកពួកនិបាតហ្នឹងគឺសំដៅទៅលើទេវតាដែលស្រ័យនៅភូមិដែលជាភូមិអាទេវតាណាណាហ្នឹងណ៎នៅពួកទេវតាដែលកើតនៅលើផែនដីហ្នឹងឈ្មោះថាភូមិមៈហ្នឹងគឺទេវតាដែលនៅស្រ័យតាមផែនដីតាមទីកន្លែងផ្សេងផ្សេងដូចជាមានភ្នំតាមជើទន្លេភូមិស្រុកវត្តហ្នឹងមានអារាមទេវតារូបទេវតាអីចឹងទៅតាមស្ទឹងទន្លេសង្ហាសមុទ្រអីមានសពគ្រប់ណាពួកទេវតាហ្នឹងមករស់នៅដូចមនុស្សយើងអញ្ចឹងតែមានកន្លែងរបស់គេតែមករស់នៅជាមួយមនុស្សហ្នឹងដែរអញ្ចឹងពួកនិបាតហ្នឹងចាត់ចូលពួកអហេតុកៈអកុសលវិបាកអកុសលវិបាកហ្នឹងដែរហ្នឹងហើយអញ្ចឹងហ្នឹងហៅថាពួកនិបាតិកៈអសលហ្នឹងហើយមានរូបរាងហ្នឹងយើងពេលខ្លះយើងគិតថាជាប្រែតអីចឹងមិនមែនជាប្រែតអីទេរូបរាងកាយនឹងគួរឲ្យខ្ពើមហើយនឹងគួរឲ្យខ្លាចទៀតផងហ្នឹងហើយរស់នៅក៏មានសភាពលំបាកដូចគ្នាជាមួយនឹងមនុស្សនឹងឯងដែលហេមហាមអីចឹងដែរມັນជាស្រួលអីប្រមាណទេរូបរាងកាយហ្នឹងគឺពេលខ្លះបើសម្ដែងឲ្យមនុស្សឃើញគឺ
គួរឲ្យខ្លាចមែនតើអញ្ចឹងដោយសារពេលវេលារបស់យើងមានកំណត់យើងប៉ុណ្ណឹងចឹងញ៉ាំនោះជួបគ្នាថ្ងៃអាសៅរ៍សប្តាហ៍ក្រោយយើងនឹងនិយាយខ្លះបន្ថែមទៀតនៅក្នុងបរិសន្ធិចតុកៈហើយនឹងជាយើងមកចាប់ក្នុងសប្តាហ៍ក្រោយហើយចុងក្រោយប្រគេននឹងជូនអនព្រះសម្ដេចមោទនីផ្សាយមកគុំលីនឹងចម្រើនពរលីអរសាធុសាធុសាធុ